រឿងមួយត្រូវនិទានជូនញោមញាតគេហៅថាមធុរសទេសនាហ្នឹងគឺទេសនាផ្អែមប៉ុន្តែអាត្មាថ្ងៃនេះមិនបានទេសផ្អែមទេចង់ទេសពីជូនឹងល្វីងជូនញោមម្ដងឲ្យញោមស្ដាប់ថាតើរសជាតិធម៌ទេសនាជូនល្វីងវាយ៉ាងណាបើអញ្ចឹងបទធម៌ទេសនាជូនល្វីងនឹងលើកមកឥឡូវហើយបើសិនជាលើសលួសខ្វះខាតប្រគុណជាអង្គម្ចាស់និងញោមញាតពុទ្ធបរិស័ទខន្តីបណិយអភ័យអត់ទោសសូមប្រគេនពរនិងសូមចម្រើនពរនមោតស្សភិក្ខវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សភិក្ខវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សភិក្ខវៈតោអរហតោសម្មាសម្ពុទ្ធស្សៈសូមគោរពរំលឹកនឹកដល់គុណព្រះពុទ្ធគុណព្រះធម៌គុណព្រះសង្ឃដោយសេចក្តីគោរពដ៏សង្ខេបបែបខ្លីដើម្បីនាំមកនៅសិរីសួស្តីសុភមង្គលវិបុលសពគ្រប់ប្រការមហាប្រសើរកើតមានដល់ប្រគុណជាអង្គម្ចាស់គ្រប់ព្រះអង្គដែលបានមានព្រះវត្តមាននៅក្នុងកុដិលេខ23នេះក្តីនៅខាងក្រៅកុដិក្តីជាពិសេសដល់ប្រគុណម្ចាស់ដែលនិមន្តមកអំពីខេត្តតាកែវនិងចម្រើនកើតមានដល់ញោមញាតពួកពុទ្ធបរិស័ទទាំងអស់ដែលជាអ្នកស្រឡាញ់ស្អិតល្មួតជាមួយនឹងព្រះពុទ្ធសាសនាតែងឧបត្ថម្ភនិងធ្វើបុណ្យទានជាមួយនឹងព្រះពុទ្ធសាសនាជារឿយរឿយមកនោះមោះមីភ័យអសន្នអន់ក្រជំងឺឈឺអពាតបៀតបៀនក៏បោះវាជះចេញឲ្យឆ្ងាយពីរូបរាងកាយយោមញាតទាំងអស់ហើយបានអាយុនឹងជាង100ទាំងអស់គ្នាហើយក៏មកវង្វេងវង្វាន់អីឲ្យសោះដោយសេចក្តីប្រាថ្នាឥតោបរង្ធម្មទេសនាទេសេសាមិដតីពិបតនមស្ការនេះទៅនឹងត្រូវសំដែងធម៌ល្វីងធម៌ជូនតិចពុទ្ធបរិស័ទព្រះពុទ្ធសាសនាយើងដែលអាចរុងរឿងឋិតថេរជេរកាលមិនថឹងរឹងប៉ឹងទៅបានគេថាអាស្រ័យមនុស្ស4ពួកអាស្រ័យបុគ្គល4ពួកបើ4ពួកនឹងធ្វើឲ្យរលីរលាយភ្លាមបើ4ពួកនឹងធ្វើឲ្យរងរឿងរងរឿងផ្លែពួកអីខ្លះទី1ពួកភិក្ខុទី2ពួកភិក្ខុនីប៉ុន្តែសពថ្ងៃអត់មានភិក្ខុនីយើងដាក់សាមណេរទី1ភិក្ខុទី2សាមណេរទី3ឧបាសកទី4ឧបាសិកាតែប៉ុណ្្នឹងឯងអ្នកធ្វើឲ្យសាសនារងរឿងក៏ប៉ុណ្្នឹងអ្នកធ្វើឲ្យសាសនាវិនិច្ឆ័យក៏ប៉ុណ្្នឹងហើយរឿងទាំងអស់រឿងទំនាស់តាមពិតវត្តអារាមជាកន្លែងអត់មានទំនាស់ជាកន្លែងអហិង្សាធម៌ជាកន្លែងមេត្តាធម៌គ្មានទំនាស់ប៉ុន្តែសពថ្ងៃរឿងទំនាស់សឹងតែថាគ្រប់វត្តអត់ទាំងអស់បើមិនតិចច្រើនបើមិនច្រើនតិចអញ្ចឹងទំនាស់នឹងហេតុអីមកពីមិនបានយកធម៌មកដាក់ក្នុងខ្លួនតែមិនបានយកធម៌មកដាក់ក្នុងខ្លួនទំនាស់រួចជួនកាលវាមានសត្រូវចូលមកពីខាងក្រៅមកអកឡុកសត្រូវមកពីខាងក្រៅនឹងយើងហៅថាដូចខ្មាំងអញ្ចឹងចុះប៉ុន្តែវាមានច្រើនវាភាកច្រើនចេញមកពីអសរឡោចេញមកពីអសរឡោនឹងច្រើននៅទំនាស់ដូចជាហ្នឹងហើយដូចយើងហៅថាដកស្រាយជាមួយនឹងអសរចអសរចហើយនឹងអសរឡោអញ្ចឹងណាចោនឹងចោអាចោលលោនឹងលួចអាសរចោនឹងដោយអាចារ្យអញ្ចឹងទៅចោ
ហើយលោហ្នឹងវាមានលោកលុនលួចលាក់លោលេងលៀមលួកអាហ្នឹងសិតទៅនាំប្រភពទាំងអស់ហើយនឹងលុយផងដែរឧបមាថាបើសិនជាលោកអាចារ្យដែលគាត់យកធនលោមកដាក់ខ្លួនវិញអាចារ្យលោកអាចារ្យលុនអាចារ្យលួចអាចារ្យលួយអាចារ្យលេងអាចារ្យលោកអូសិតទំនោះទាំងអស់ចាំយើងរកឃើញថាមកពីអសលោនឹងកំឲ្យលោចូលខ្លួនច្រើនរួចតលោឲ្យលោលុនលួចលាក់លៀមលូអាយហើយលោលេងអលោលេងច្រើនក៏មិនទំនោះអញ្ចឹង4ពួកហ្នឹងដែលធ្វើឲ្យសាសនារុងរឿងឥឡូវយើងនិយាយពីទំនោះឃើញហើយចោះដើម្បីរុងរឿងគេថាតលសហការគ្នាប្រសពពឹងប្រសងប្រសងពឹងប្រសពបើសិនជាប្រសពដាក់ខ្នងបែដាក់ប្រសងប្រសងក៏គ្មានអីទីពឹងដែរអញ្ចឹងតែប្រសពមិនអើពើប្រសងគ្មានអីទីពឹងអបិហេទៅផ្ទះរៀងខ្លួនទៅស្រុកកំណើតរៀងខ្លួនណាហើយតែលោកទៅអស់ហើយឥឡូវខ្ញុំមើលសពថ្ងៃនៅខាងខេត្តពីដើមល្បីចំនួនលោកបួសច្រើនជាងគេឥឡូវសឹងតែដើរជួលគេយាមវត្តហើយម្សិលមិញលោកម្អងទៅសំដែងធម៌ជាមួយអាត្មាគ្រាន់តែតាមផ្លូវហ្នឹងគេមុនលោកឲ្យជួយតាមទូរស័ព្ទហ្នឹងឲ្យជួយរស់លោកឲ្យចាំម្សាគ្មានលោកចាំម្សានេះដល់ម្លឹងវត្តខ្លះអត់មានពិខុទេមានតែនេនតែម្អងទៀតមានលោកតែម្អងហើយនេនទៅទៀតឯងគួរកំសត់មកណាហើយវត្តខ្លះដោយវត្តលោកម្សិលមិញហ្នឹងមានលោកតែ2អង្គទេប៉ុន្តែរងចាំតែថ្ងៃចូលមកឈូសទេទាំងហាមថេអន្ថៈអន្ថេអន្ថៈដល់ហើយបើអញ្ចឹងទៅរកលោកមកអង្គណាទៀតមកជំនួសសូត្រមន្តក៏សូត្រមិនកើតទេក៏ទេមិនកើតដែរអញ្ចឹងហៅតែមានលោកទេចាំរងចាំតវត្តហើយគេអត់ឃើញមានតម្លៃចូលមកបួសក៏អត់មានតម្លៃគេមិនសូវគោរពគេមិនសូវអើពើអញ្ចឹងដឹងបួសធ្វើអីអ្នកបួសក៏សឹកទៅវិញអ្នកថ្មីក៏លែកបួសវាក្រណាស់ញោមសំបីស្រុកកំណើតខាងអាត្មាដូចញោមទៅរដងវត្តតាំង40អង្គឥឡូវក្រណាស់នៅតែ5 6អង្គសិតតលោកតាចាស់ចាស់បួសចាំវត្តទេវត្តខ្លះមាន1អង្គវត្តខ្លះ2អង្គអញ្ចឹងរឿងនេះវាត្រូវទៀមទាតែយើងជួយគ្នាការជួយគ្នាទៅវិញទៅមកបានសាសនារុងរឿងប៉ុន្តែឥឡូវអាចកំបាំងដែលធន់ល្វីងធွာជូនឹងអាត្មាចង់លើកឡើងចង់លើកពីរឿងដែលពាក្យថាមិនជួយគ្នាគេមិនគិតពីរឿងការវិនិច្ឆ័យហិនហោទៅនៃពុទ្ធសាសនាក្នុងស្រុកទេអ្នកខ្លះថាពុទ្ធសាសនានេះគ្រាន់តែជាសាសនាគម្រប់កិច្ចទេគ្មានអ្នកណាគេទៅកាន់ជឿមែនតើទេគេគ្រាន់តែធ្វើបន់ធ្វើបន់គម្រប់កិច្ចទេដើម្បីអូសទាញប្រជាប្រិយភាពពុទ្ធបរិស័ទអ្នកខ្លះក៏ថាអញ្ចឹងអ្នកខ្លះថាអូជាតែធ្វើទៅកុំតម៉ែឲ្យងាប់ក៏មិនធ្វើផងកុំតម៉ែឲ្យស្លាប់ក៏មិនខ្ចីចូលវត្តផងណែហើយបើសិនជាម្នាក់មានការយល់បែបនឹងអត់យូរប្រមាណទេសាសនាយើងគង់តែបាត់បង់ទៅរាល់ថ្ងៃនេះបើគិតពីស្ថិតិបើគិតពី graphic ចំនួនប្រសងកំពុងតែថយចុះលោកអ្នកចេះក៏សឹកបាត់ទៅហើយម្សិលមិញព្រះអង្គឯកអានត្រៃក៏ទៅបាត់ទៀតហើយខ្ញុំមើលឃើញណាហើយកត់ទឹកមុនព្រះអង្គទៅបានអស់ហើយនេះញោមស្គាល់នៅលោកមិនញោមមិនស្គាល់លោកមិត្តភ័ក្តិអាត្មាអស់ហើយលិចនៅតែមួយគត់អញ្ចឹងមសរីអាត្មារៀនជាមួយគ្នានៅតែមួយអង្គគត់តាំងពីជំនាន់60អង្គ40អង្គញោមគិតមើលគួរឲ្យភ័យគួរឲ្យបារម្ភចំពោះយើងអ្នកឆ្លាញ់សាសនាបាត់ធនធានប្រសង
ហើយប្រសងនៅក៏មិនមានអ្នកចេះដឹងអញ្ចឹងហើយនាំឲ្យគេមើលងាយសាសនាយូរយូរគេលែងគោរពប្រសងគេទៅគោរពប្រសពកន្លែងខ្លះមានសាលាឈរទៀនមានអីថ្ងៃសិលគេយកប្រសពទៅឲ្យសិលអស់គេលែងគោរពប្រសងប្រសពដាវិតលើកំរាលព្រំប្រសងដើមដីយូរយូរទៅគេលែងប្រសងដាហាលក្តៅប្រសពទទួលបាំងខ្លោះឲ្យទៀតនឹងហើយអតិពលពុទ្ធសាសនាធ្លាក់ចុះដោយសារពុទ្ធបរិស័ទទាំង4ពួកធរជូទី1គេថាអញ្ចេះគេអត់មានគិតភ័យពីរឿងលោកបាត់បង់ទេគេគិតតែពីបទសរាយជាមួយនឹងលោកគេថាប្រសងបួសច្រើនខាតធនធានអភិវឌ្ឍប្រទេសយកមនុស្សពេញពេញកម្លាំងយកមកឲ្យបួសឆានបាយស្រាប់គ្មានជួយធ្វើការអភិវឌ្ឍប្រទេសខាតពុទ្ធសាសនាខាតគេថាអញ្ចឹងដល់ឡាគេថាអញ្ចឹងអាត្មាក៏ឆ្លើយតបទៅវិញថាបើលោកចេះចំណែននិងប្រសងបួសនិងគ្មានជួយអភិវឌ្ឍប្រទេសលោកតោងចំណែននិងគេបាត់សកលវិទ្យាល័យមហាវិទ្យាល័យដែរដែលគេបាត់សកលវិទ្យាល័យមហាវិទ្យាល័យធំធំពេញប្រទេសរាល់ថ្ងៃហ្នឹងអានោះមិនខាតទេយកមនុស្សពេញពេញកម្លាំងយកទៅរៀនចាយលុយម៉ែឪស្រាប់មិនក៏មិនយកមនុស្សក្នុងមកជួយធ្វើការម៉ែឪមនុស្សប៉ុណ្ណាណីទៅរៀនសូត្រចាយលុយម៉ែស្រាប់រាប់ឆ្នាំហើយអត់មានមកជួយធ្វើការម៉ែឪមិនក៏មិនចំណែនផងទៅហើយយើងថាម៉េចយើងថាអើចំណែនដល់ម៉េចគេអ្នករៀនដើម្បីប្រទេសជាតិឲ្យមានអ្នកចេះអ្នកដឹងដល់សរទ្រូងប្រទេសជាតិបានអាត្មាថានឹងហើយពាក្យថាអ្នករៀនប្រសងនឹងហើយគឺអ្នករៀនបើកុំតែមានរៀនគ្មានពីណាមកពោះទេឥឡូវនេះនេះបើវាស្រួលញោមញាតសាក់ឲ្យគ្រួសារប្តីប្តីមកពោះសាក់មើលដឹងបើសិនជានៅបាន2ខែក្រន់បើសិនជាស្រួលមកបួសទាំងអស់គ្នាមកអញ្ចឹងអ្នកបួសនឹងគឺអ្នករៀនបើយើងចំណែនជាមួយនឹងប្រសងអានឹងចំណែនជាមួយនឹងសាលាសកលវិទ្យាល័យដែរកុំឲ្យកូនខ្មែរមួយទាំងមូលបួសឲ្យសឹកទៅវិញគ្មានចំណេះដឹងគេមើលងាយថាចូលពុទ្ធសាសនាចេញមកវិញគ្មានចេះដឹងអីទេអញ្ចឹងវាអន់ពុទ្ធសាសនាវាអន់កូនខ្មែរបានខាងរដ្ឋាភិបាលគេមានទាំងពុទ្ធចក្រទាំងអាណាចក្រតែពុទ្ធកសិក្សាក៏ត្រូវរៀនសូត្រពោះជាខ្មែរដូចគ្នាត្រឡប់ពីប្រសងទៅក៏ជាខ្មែរមានចំណេះដឹងអញ្ចឹងអ្នកបួសគឺអ្នករៀនញោមញាតមួយទៀតគេថាទៅធ្វើបុណ្យឯងជាមួយលោកពេញសិទ្ធិលោកណាមានហើយថ្ងៃហ្នឹងញោមញាតតកែវពីដល់10ឡានមកធ្វើបុណ្យជាមួយលោកពេញប៉ុន្តែអ្នកពេញមួយចំនួនថាទៅធ្វើបុណ្យឯងជាមួយលោកពេញសិទ្ធិលោកណាមានទៅធ្វើបុណ្យជាមួយលោកស្រុកស្រែវិញតណ្ណាអាត្មាសួរទៅវិញថាលោកស្រុកអំពេញនឹងកូនអ្នកអំពេញពោះប្រមាណនេះលោកស្រុកអំពេញគឺលោកស្រុកស្រែនឹងហើយលោកតស៊ូរៀនពីស្រែនឹងថ្នាក់ទី1ទី2រហូតឡើងមកដល់សកលវិទ្យាល័យមហាវិទ្យាល័យត្រូវមកនៅក្នុងភ្នំពេញនឹងគ្មានកូនអ្នកមានមកពោះទេសិតតកូនអ្នកក្រហើយក៏គ្មានកូនអ្នកអំពេញដែរយូរយូរមានមួយនឹងស្រួលមកភាសាសឹងមិនតាន់ទៅវិញបាត់អញ្ចឹងគេមិនចង់ធ្វើទេគេចង់តែធ្វើស្រុកស្រែធ្វើបុណ្យឲ្យជាមួយលោកស្រុកពេញអ្នកមានអាត្មាសូមជម្រាបថាលោកស្រុកពេញមានមែនបានតែប្រមាណអង្គដែលល្បីទេទេសនាក្តីធ្វើកថាកសែងយន់ស្រុចទឹកស្គាល់អ្នកតូចអ្នកធំអ្នកក្នុងអ្នកក្រៅបានតែប្រមាណអង្គសល់ប្រមាណពីនងរាប់រយរាប់ពាន់អង្គនោះគ្មានមានទេតោះយើងតាមដានឲ្យដឹងច្បាស់ប៉ុន្តែអ្នកនិយាយនោះគឺមិនដែលធ្វើបុណ្យហើយក៏មិនដឹងពីសុខទុក្ខលោកនៅក្នុងវត្តយ៉ាងណាដែរអញ្ចឹងបានអាត្មាថាលើកឡើងធោះជូឲ្យញោមស្ដាប់ពីរឿងធោះជូម្ដង
រាល់ថ្ងៃនេះមានអ្នកវាយប្រហារហាឡើងតាមប្រព័ន្ធបណ្ដាញព័ត៌មានមួយចំនួនហាឡើងបុះជាលោកសំខ្ជិលស៊ីបាយស្រាប់ចំពោះជាលោកសំឆានបាយស្រាប់អាត្មាវាសគាទៅជាអាពាកថាបាយស្រាប់បាយស្រាប់នឹងសគាទៅជាមែនតើអ្នកថានឹងដាំឲ្យលោកឆានស្រាប់ឬក៏អត់ណាលោកនៅស្រុកស្រែមាន1អង្គ2អង្គ10អង្គ20អង្គប្រជាជនចិញ្ចឹមបានចេញពីរៀនចេញពីវត្តទៅម៉ោង9ម៉ោង10ទៅដើរបិណ្ឌបាតគេដាំចង្ហាន់គេដាក់ឲ្យឆាន់បានចិញ្ចឹមបានលោកស្រុកបំពេញនេះលោកស្រុកបំពេញនេះគ្រាន់តែវត្តបតុមបតីស្ថិតិឆ្នាំទៅស្ថិតិចាស់467អង្គបណ្ដាឥឡូវនឹងជាមួយចូលវសាសរុបមសាទៀតហើយនិស្សិតនៅនេះជាង700នាក់ប្រសង467អង្គគ្រាន់តែមកវត្តបតុមនឹងមួយបើសិនជាលោកចេញទៅបាញ់យកបាយស្រាប់នឹងមែននឹងតើគេអ្នកដាក់នឹងត្រូវដាំប្រមាណផ្ទះហើយចុះបើអណាឡោមចេញ400អង្គទៀតលង្ការចេញ300អង្គទៀតមហាមន្ត្រីចេញ400អង្គទៀតឬក៏នាគវ័នអីចេញ4-500អង្គទៀតតែ2-3វត្តនឹងភ្នំពេញមើលដោយភ្លើងឆេះស្ទះពេញផ្លូវអញ្ចឹងបានអាត្មាថាបើចេញតែ3វត្តទេចេញតែវត្តលង្កាយនិងវត្តបទុមវត្តអណាឡោមវាស្ទះផ្លូវបាត់ទៅហើយមកវត្ត400អង្គជាងហើយចេញទៅយើងដាំបាយប្រមាណកំប៉ុងដាក់លោកបានតែ2-3វត្តទៅដូច្នេះលោករាប់រយអង្គនឹងមិនមែនរស់ដោយបាយស្រាប់ដោយអស់លោកអ្នកថានោះទេប៉ុន្តែវាត្រូវដែរព្រោះឆានបាយស្រាប់វាមិនដែលបាយគេមិនតាន់ដាំទៅឆានទេតើដាំឲ្យឆ្អិនស្រាប់បានគេឆានបើអញ្ចឹងវាបាយស្រាប់ដូចតែគ្នានេះប្រសពក៏បាយស្រាប់ដែរវាមិនដែលណាឆានហើយបានទៅដាំតាមក្រោយវាត្រូវដាំឲ្យហើយស្រាប់បានគេឆានអញ្ចឹងសួរថាគេអត់ដឹងសោះដូចជាអត់ដឹងពីសពទុកលោកអ្នកនៅរៀននឹងថារស់របៀបម៉េចនិយាយតែបាយស្រាប់បាយស្រាប់តាមពិតលោកនៅរៀនភ្នំពេញនេះដូចញោមដែលមានកូនមករៀននៅភ្នំពេញដូចគ្នាមានកូនមករៀននៅភ្នំពេញវាលំបាកប៉ុណ្ណាត្រឡប់ទៅវិញវិញអង្គវិញត្រីប្រឡាក់លុយកាក់មកលោកនៅភ្នំពេញនឹងដូចគ្នាលោកដែលចេញទៅបិណ្ឌបាតក្នុងវត្តនឹងមានតែ2-3អង្គទេដូចវត្តបតុម400អង្គជាងនឹងលោកចេញបានតែ2-3អង្គទេលោករៀនទល់ម៉ោង10មកដល់10បានលោកចេញហើយចេញមកដល់កន្លែងវិញទៅក៏មកមកដល់10ជាងបានហើយបើលោកទៅបិណ្ឌទាំងអស់អង្គតើនរណាអ្នកខ្លះដាំបាយដាក់បើគេរវល់រស់ស៊ីដែរស្រុកភ្នំពេញហ្នឹងគ្រាន់តែញោមដើរដើរជិះម៉ូតូជិះមិនសិនកើផងនឹងមួយហើយមួយទៀតវាអត់មានម៉ោងទៅបិណ្ឌប៉ុន្តែយើងមានឃើញដែរលោកទៅបិណ្ឌម៉ោង2អង្គហ្នឹងហេតុអីបានមានលោកទៅបើមិនទៅទេគេផ្ដាច់ភ្លើងចោលគេផ្ដាច់ទឹកចោលហើយវាជាពាក់លុយថ្លៃទឹកថ្លៃភ្លើងគេវាដល់កំណត់អង្គខ្លះឈឺផងខ្វះលុយទៅរៀនខ្វះលុយទិញសិភៅខ្វះលុយបង់សាលាទៅសុំញោមតែដល់ញោមនិយាយបានមុនហើយវានោះឈឺឈួរសរោមជាពាក់ពេតប៉ណ្ណេះមើលទៅខ្ចីលុយយាយនោះប៉ណ្ណេះមើលចុះឡើងចុះឡើងកូននឹកគិតថាអញថាមករកសុំលុយញោមឥឡូវញោមទៅអូនបានមុនហើយមើលទៅសៀនសៀអត់ទេស្មាមកសួរសុខទុក្ខញោមក៏លាទៅវិញទៅទៅរកអ្នកផ្សេងហ្នឹងក៏សឹងតែមានជួនកាលក្រខ្សត់ដូចតែគ្នាឃើញលោកទៅញោមខំទិញកោការផ្លាបានមកកំប៉ុងញោមមកប្រគេនលោកឆាន់លោកឆាន់ហើយបោះសបកព្រុសទៅក្បែរនឹងញោមនិយាយលេងចុះនិយាយលេងឡើងថ្វាយអង្គមលាទៅវិញរើសអាសបកកំប៉ុងនឹងច្រកថងទៅផ្ទះវិញមិនសមសមថ្ងៃក្រោយបានមកកំប៉ុងទៀតហើយជីវភាពសត្តមៈនឹងទៅរៀនរាល់ថ្ងៃនឹងលោកស្រុកភ្នំពេញនឹងទៅដើរសុំញោមញាតម្ដាយឪពុកញោមនៅឯស្រុកទេដឹកអង្គដឹកអីមកទេ
លោកដែលមានមែនបាន4 10អង្គដែលលោកមានយសស័កលោកជាមន្ត្រីលោកស្គាល់គេច្រើនលោកចេះទេសនាលោកចេះខាងអ៊ីណាយនៃស្រុចទឹកស្រុចពួកខ្សែកថាកសែងយន់អីចឹងទៅបានតែប៉ុណ្ណឹងស្គាល់អ្នកធំអ្នកតូចទៅហើយបរិស័ទធម្មតាអាត្មាជំរាបទៅ400អង្គបើដាក់លេខរៀងសុខមុន2ឆ្នាំមិនទាន់ដល់មួយអង្គផងមិនទាន់ដល់មួយជុំផងអ្នកធំអ្នកតូចគេធ្វើបន់គេរកអ្នកធំអ្នកតូចដែរហើយតែបន់ធំទុកមួយធំកដោមួយធំដែរម៉ាស៊ីនក៏ធំតាមនឹងអញ្ចឹងបើបន់អ្នកធំគេមុនលោកធំដែរយើងក៏បែកកប៉ុក2ឆ្នាំទៀតបានបាំងស្គលមួយរោងហើយហើយបើលោតើបានតែស្រួលនឹងឯង2 30,000 ណាយកមកដោះ2 3ឆ្នាំមិនកើតទេញោមញាតពុទ្ធបរិស័ទវាមិនងាយទេហើយសប្តាហ៍ថ្ងៃនៅម្ពិញនេះទៀតគឺគេនិមន្តដោយសារលោកច្រើនពេកក៏ស្គាល់គាត់ណាគេនិមន្តគាត់នំទៅស្គាល់អង្គណានិមន្តអង្គនំទៅអញ្ចឹងលោកនេះអត់អត់ទៅអញ្ចឹងអត់នឹងរស់របៀបម៉េចរាល់ថ្ងៃយកអង្គពីផ្ទះមកដាំចង្ហាន់ឆាន់ដាក់វេនគ្នាជាមួយនឹងកូនសិស្សក្នុងមួយវេនលោកប្រមាណអង្គសិស្សប្រមាណអ្នកត្រូវដាំក្នុងមួយថ្ងៃហ្នឹងរៃគ្នាទៅទិញបន្លែទិញអីយកមកស្លស្លុកហើយស្អែកវេនអង្គនេះខាន់ស្អែកវេនអង្គនោះដាក់វេនជាមួយកូនសិស្សអញ្ចឹងទេទិញដាំស្លស្លុកដូចតែញោមមានកូនមួយរៀននៅម្ពិញហ្នឹងដូចគ្នាមិនមែនស្រុកកំណើតលោកនៅនេះទេហើយសួរមើលទៅអ្នកម្ពិញមានណាទៅចិញ្ចឹមលោករាល់ថ្ងៃយូយូដាក់បាតម្ដងច្រើនដាក់តែថ្ងៃសិលឯថ្ងៃមិនសិលលោកមិនចេះឆាន់អីអត់ដែរអញ្ចឹងលោកដាក់បាតតែថ្ងៃសិលហ្នឹងឯងនិយាយជីវភាពលោកនៅលំបាកតស៊ូអញ្ចឹងរៀនអស់អង្គតែសុំអង្គពីផ្ទះមកដាំប៉ិនតែគេហាក់ដូចជាមិនយល់អីសោះឬក៏គេមើលមិនឃើញឬក៏មិនដឹងចេះតែលោកបួសឆាន់បាយស្រាប់ស្រួលឆាន់បាយស្រាប់ស្រួលអោលោកឲ្យលោកអ្នកថានំហើយដែលមិនដែលចូលវត្តមិនដែលធ្វើបុណ្យសោះស្រាប់មែនមួយឆ្នាំបាន2ដងឬ3ដងដែលហៅថា2ដងគឺចូលឆ្នាំម្ដងខ្ញុំបាន់ម្ដងដែលហៅថា3ដងថែមកឋិនម្ដងទៀតខ្ញុំកាសាដល់កឋិនបាន 10,000 ដែរតាអាហ្នឹងចឹងឯងហើយបើនិយាយពីថ្ងៃសិលថ្ងៃបុណ្យថ្ងៃទៀនម្ដងមួយយាមវត្តបតុមវត្តលង្កាវត្តអណាឡោមនៅចិត្តគ្នាឥឡូវញោមស្មានមើលបរិស័ទអាចបាន300នាក់ដែរអត់បើពី3វត្តពី3ផ្ទះដល់វត្តណាឡោមពី3ផ្ទះដល់លង្កាតើបរិស័ទវត្តបតុមបានដល់300នាក់អត់មួយថ្ងៃសិលហ្នឹងប៉ិនតលោក400អង្គជាងបើបាយអាទាំងមើលឡើងទៅលោកកលាស់សាលាបរិស័ទមិនតិចចាំហើយចង្ហាន់យកមកទឹកលឹកមកស្រាក់មកស្រាក់ម្នាក់ហ្នឹងឆាន់ក្រណាបើអញ្ចឹងតលតាមដានមើលជីវភាពបានដឹងថាជីវិតប្រសងតស៊ូបុរៀនវាលំបាកប៉ិនអាហ្នឹងធွာជូរមួយពីរឿងពាក្យថាបាយស្រាប់និយាយពីជីវភាពលោកទៅប៉ិនអត់ចង់ទៅទេមិនមែនថាមិនចង់គោរពវិន័យទេយើងគោរពណាស់ព្រះអង្គថាបណ្ឌិយាលោកពោជនាំងនៃសាយបពជាតតតេយីវជីវងឧស្សាហករណយោអ្នកបួសហើយត្រូវតែអាស្រ័យបណ្ណបាតត្រូវតែចិញ្ចឹមជីវិតដោយបណ្ណបាតកើតឡើងដោយកម្លាំងស្មងនេះច្បាប់ព្រះណែឯងកូនស្ដាច់ដោយណែឯងកូនសិទ្ធិដែរត្រូវតែទៅបណ្ណប៉ុន្តែអ្នកមិនដឹងអ្នកខ្លះថាលោកបួសសាច់ដុំបបិនបណ្ណណៃនៅដើមបណ្ណសំបាយគេទៀតហើយគេរិះគន់អញ្ចឹងទៀតអញ្ចឹងមានតែលោកហ្នឹងពោះហើយកុំតែបាត់ប្រសិទ្ធខ្លួនឯងអញ្ចឹងបានអាត្មាអង្គុយឈ្ងន់លោកមិនទៅក៏ខុសលោកទៅខុសទៀតអ្នកខ្លះរិះគន់ថាលោកទៅដើរបិណ្ឌបាតសាច់ដុំបិណ្ឌប៉ុណ្ណឹងទៅដើរបិណ្ឌបាតសុំគេទៀតហើយលោកខ្លះលោកទៅបាត់ហ្នឹងដោយអាត្មាជំរាបអញ្ចឹងថ្លៃទឹកអត់មានបងឲ្យគេថ្លៃភ្លើងមិនបងឲ្យគេអត់មានលុយតែមិនបងគេផ្ដាច់ចោលហើយអារឿងផ្ដាច់លឿនណាស់ផ្ដាច់ពឹកដាច់ព្រាមមកលុតភ្លាមទៅសុំតវ៉ាឲ្យគេមកតវិញយ៉ាងឆាប់មកអាទិត្យបានណាអញ្ចឹងវាពិបាកដែរទឹកអីហ្នឹងយើងរស់នៅទឹកភ្លើងដោយសារគេទាំងអស់ត្រូវតរ
និយាយលោកទៅបាត់អង្គខ្លះក៏ទៅចំកន្លែងល្អអង្គខ្លះទៅវាមិនដឹងភូមិស្រុកទៅចំប្លុកសាសនាគេដូចទៅគេប្រងយកដុំថ្មគុកគេមកសັດថាថ្ងៃក្រោយក៏មកបាត់ស្រុកហ្នឹងគ្មានពីណាគេកាន់សាសនាពុទ្ធទេថ្ងៃក្រោយតែមកវាគុកអត់ទៅជួនកាលគេមិនថាទេទៅបាត់មកកណាត់ព្រឹកគ្មានបានសោះទៅខុសខ្លងទៅចំមកកន្លែងសាសនាគេជួនកាលទៅទៅគេមិនមែនថាមិនមានសទ្ធាទេប៉ុន្តែគេរវល់រស់ស៊ីហើយខ្ញុំដឹងឯអ្នកផ្សារខ្លះទិញបាយកញ្ចប់ហូបនឹងមានអាណាដាំទាំងឆ្នាំដូចយើងយកមកម្លេចដួសដាក់ប្រសងដាក់អីណាគេទិញបាយកញ្ចប់ហូបដល់អញ្ចឹងគេរវល់គេដែរឃើញលោកមកមិនមែនថាមិនជ្រះថ្លាទេព្រោះគ្មានអីដាក់ទាញទ្វារបាត់ក្រោយទេមកលោកឃើញហើយអញ្ចឹងលោកដើរទៅឃើញគេបាត់ទ្វារក្រាំងអញពីសញ្ញាហើយទៅទៀតហើយមានជួនកាលឃើញគេជាហោនៅឈរអាគេនោះវាធ្វើមើលមិនឃើញលោកទេទៀតមើលមិនឃើញចន្លោះចន្លោះលោកជាងាកមើលនៅនឹងទៅចេះមើលទៅផែនតនទៅទៀតទៅហើយផ្លូវជាតិភ្នំពេញនេះដើរជើងទទេអត់បាននេះក្តៅណាស់ពាក់ស្បែកជើងមានយាយខ្លះថាលោកគ្មានវិន័យទេដើរបាត់បាត់ពាក់ស្បែកជើងលោកតាពោះឲ្យគេអត់ពាក់ស្បែកជើងបាត់បាត់សាក់ដោះដើរសាក់មើលទៅអាថ្មសាក់លបងឲ្យ100ម៉ែត្ររត់បាត់ដួលបាត់ស្អិតជាប់ជើងក្តៅនៅអត់សឹងឲ្យលួយជើងអញ្ចឹងលោកពាក់ទៅដល់លពេញោមមកដាក់សឹងលោកដោះមានកន្លែងខ្លះទៅឈរទៅគេដោយថាជំនុំគ្នាចាស់ចាស់អត់នៅនៅតែក្មេងនិយាយប្រចាំឯងនិយាយទៅដាក់តិចទៅអញចេះនិយាយមួយលោកនិយាយទៅដាក់ខ្លួនឯងប្រចាំនេះច្រឡាញ់ច្រឡាំងឲ្យលោកនៅឈរនឹងទៀងផ្អោះអញមិនទេអញចេះដាក់ដាក់នៅជំនុំគ្នាឈរចុះឈរឡើងគេចេះតែដេញទឹកយកថាចង់ឆ្លោះគ្នាបងប្អូនចង់ឆ្លោះគ្នាយកតែអញខ្ញុំចេះនិយាយជាមួយលោកទៅឯងយកទៅតិចកុំទៅឆ្លោះគ្នារឿងបាយមិនចាំហើយប្រាប់តែអ្នកម៉ូតូដូចជីកមកក្បែរអញមើលមុខលោកវិញអស់សង្ឃឹមពេលលោកម្នាក់កាន់តាយទៀតតែគេកំពុងអញ្ចឹងមកថាឲ្យគ្នាទៀតជួនកាលកន្លែងខ្លះទៀតទៅដូចជាគេដេញអញ្ចឹងយកឈររៀងយូរបន្តិចគេឲ្យកូនក្មេងកពស់នេះកាន់លុយ100មកដាក់តែអតតិតាស់លើកលុយវាជាងាយមកដាក់សឹងតំដល់ផងយាមព្រៀបដូចថាទៅឲ្យខត់ទៅដាក់ទៅឲ្យខត់ទៅវាអញ្ចឹងហើយជើងកាន់មីមកខ្ចប់មកដាក់វាដូចទៅឲ្យខត់អញ្ចឹងបានថាចេះតែតស៊ូមុខក្រាស់តំមតបានអាត្មានៅដើមផ្លូវអាសាឆែកមើលលោកលោកមកពីបੰងជឿនកាលឆែកមើលអង្គខ្លះបានប្រហែល2ស្លាបព្រាបានបច្ច័យ10000អង្គខ្លះនៅ4 5000ពេលថ្ងៃសិលបានច្រើនដល់20000ទៅ30000ប៉ុណ្ណាបានហ្នឹងដោយសារលោកដឹងផ្លូវមានញោមញាតគេប្រវរណាដូចយាយនេះមួយយាយនេះមួយយាយនេះមើលគាត់ថាឲ្យទៅមុនទៅផ្ទះគាត់គាត់ដាក់ឲ្យអញ្ចឹងជានាំបានប្រមាណផ្ទះនឹងដែរហ្នឹងតែខុសផ្ទះហ្នឹងអត់អាហ្នឹងរឿងជីវភាពលោកនឹងពេញហើយអត់ដឹងទេបើសិនជាលោករស់ដោយបੰងបាតទាំងអស់នឹងចេញទៅទាំង400អង្គបាច់ទេអ្នកស្រុកនឹងស្ទះផ្លូវរដើមកើតឡើងហើយអញ្ចឹងបានអាត្មាជំនាញពីពាក្យគេថាលោកបាយស្រាប់ហើយទី2ហើយទី1ដបងនិយាយពីរឿងពាក្យថាលោកបួសខាតកម្លាំងអភិវឌ្ឍអញ្ចឹងលោកបួសនឹងគឺលោករៀនរីឯមួយទៀតគេថាធ្វើបុណ្យជាមួយលោកស្រុកស្រែបាត់លោកក្រធ្វើបុណ្យជាមួយលោកស្រុកអំពីងសិតលោកអ្នកមានអ្នកមានបានតែ2-3អង្គសល់ប៉ុន្មានរាប់រយអង្គសិតអ្នកក្រដែរហ្នឹងសិតកូនអ្នកក្រទាំងអស់គ្នាទេអញ្ចឹងបានញោមញាតធ្វើអញ្ចឹងយល់អាត្មាចង់សំដែងធម៌ជូនវិញឲ្យញោមស្ដាប់និយាយពីបញ្ហាមួយទៀតគឺបញ្ហាសាលាបាលីប្រសងបួសរៀនញោមសប្ដថ្ងៃសាលាបាលីសាលាបាលីមិនសិនមួយថ្ងៃទៅប្រទេសមានជ័យលោកថាចង់អលុំហ្នឹងហើយសន្តិគ្រប់ខេត្តក្រុងសាលាដូចឆ្នាំហ្នឹងវត្តសំរងដែរបិទវិទ្យាល័យហើយខាងស្វាយប្រពែយើងធ្លាប់មានវិទ្យាល័យដែរក៏អត់ដែរហើយសាលាច្រើនទៀតហើយឆ្នាំមុនវត្តលង្កាវត្តមហាមត្រីវត្តណានាមួយចំនួនហ្នឹងមានការបិទសាលាបាលីតូចៗហ្ន
នៅតាមខេត្តក្រលោករៀនហើយសាលាបល័យចុងអលំមិនផិតមិនផោយមិនផិតមិនផោយដោយថាប្រងតែដាច់ទាំងហើមណាឲ្យតែរៀងពីណាញុះបន្តិចដាច់ទាំងហើមប៉ះតម្រងណាមើលទៅគេកំពុងតែភ័យរឿងហ្នឹងអ្នកខ្លះអត់ភ័យគិតទៅព្រះគុណលោកថែមទៀតញោមចំណាំមើលថាគេថាមិនបាច់ឲ្យប្រាក់ខែទេប្រសងហ៎ប្រឡងជាប់ជាគ្រូហើយមិនបាច់ឲ្យប្រាក់ខែទេព្រោះលោករៀនឆានបាយគេស្រាប់ហើយចឹងហើយចាំបាច់យកប្រាក់ខែធ្វើអីប៉ុន្តែអាត្មាជំរាបប្រាប់តាំងពីរៀនមកថ្នាក់ដំបូងរហូតថ្នាក់បាក់ដុបខាងប្រសក់គេឲ្យខ្ចីសភៅរូបវិជាគីមីវិជាគណិតវិទ្យាអក្សរសាស្ត្រខ្មែរខាងប្រសក់គេឲ្យខ្ចីសភៅខាងសួងអប់រំប៉ុន្តែខាងលោកទិញទាំងអស់ទិញទាំងអស់អត់មានណាឲ្យខ្ចីទេខាងធរពុទ្ធសាសនាកពីធម្មបទកពីវិសុទ្ធតមៈបល័យវេជកពុទ្ធប្រវត្តិកងធររៀនខាងសាសនាទិញទាំងអស់ទិញទាំងពីរច្រកទាំងពុទ្ធចក្រទាំងអណាចក្រទិញតាំងពីថ្នាក់ដំបូងរហូតថ្នាក់ទី12ប្រសក់អាចជិះកង់ទៅរៀនខ្លួនឯងបានប្រសងទៅរៀនជិះម៉ូតូឌុបលុយទាំងអស់ដែលអាត្មារៀននៅភូមិមិនឬក៏លោកអង្គខ្លះទៅរៀននៅរាជនិទ្ទិភាពីនឹងទៅនោះយ៉ាងហោច10000ទៅ10000មកដែរក្នុងមួយថ្ងៃ4បកត្រូវយ៉ាងហោចក៏40000ដែរបើសិនជាលោកមានម៉ូតូខ្លួនឯងក៏ត្រូវចាក់សាំងដែរតស៊ូរៀនទិញទាំងអស់ជាងហាន់រីគ្នាទិញបន្លែទិញអីដាំស្លយកមកដាំខ្លួនឯងថ្លៃទឹកមិនបងឲ្យគេវាផ្ដាច់ថ្លៃភ្លើងមិនបងឲ្យគេផ្ដាច់ដូចទៅប្រសក់ដែរដល់ទៅពេលតម្រាំតែបានធ្វើគ្រូចោះធ្វើសារណាធ្វើរបាយការធ្វើអាសាញមិនស្រាវជ្រាវចង់ធ្លាក់អណ្ដាតម្ងម្ងដើរសំភារដើរសួរគេស្ពីថងយាមអត្រាអត្រាតម្ងតឹងសុំឯកសារបានរៀនសូត្រខ្លាចប្រឡងធ្លាក់ទៅជួលគេរៀនគួរអង្គុយក្រុមផ្ទះគេគេរិះគន់មកកណោក៏មានខ្លាចប្រឡងបាក់ដុបធ្លាក់ទៅជួលគ្រូរៀនគួរគណិតរូបគីមីអញ្ចឹងឯងដែរហើយគេបើករៀននៅក្រុមផ្ទះគេទៅអង្គុយក្រុមផ្ទះគេរៀនដែរប្រសក់ខ្លះរីគុណប្រសក់ខ្លះសសើរចិត្តតែពីតស៊ូតម្រាំបានជាប់ណាម៉ែឪក្រណាតស៊ូដើរច្រកច្រកឆ្ងាយផងខ្វះលុយខ្វះកាក់ទិញឯកសារថ្លៃម៉ូតូឌុបថ្លៃទឹកថ្លៃភ្លើងស្រាប់តែដល់ទៅពេលតម្រាំតែប្រឡងជាប់គ្រូដល់តែជាប់គ្រូពឹកគេថាអត់មានប្រាក់ខែទេព្រោះលោកឆាន់បាយគេស្រាប់អត់មានច្បាប់ណាត្រូវបាក់ប្រាក់ខែឲ្យទេអញ្ចឹងលោកបង្រៀនរាល់ថ្ងៃនេះបង្រៀនដោយកម្លាំងចិត្តជំនួយគេឧបត្ថម្ភឲ្យប្រមាណក៏ប៉ុណ្ណឹងទៅបើកុំតែមានកម្លាំងចិត្តជួយសាសនាអត់ទៅទេព្រោះដោះសហុយម៉ូតូមិនរួចផងអាប្រាក់គេឧបត្ថម្ភឲ្យតិចតួចហ្នឹងអង្គខ្លះមិនទាន់បើកបានមករៀនទេហើយបើយ៉ាងហ្នឹងខ្ញុំគិតមើលឲ្យសាលាបល័យឲ្យសាសនារុងរឿងយ៉ាងម៉េចនឹងមានបញ្ហាលោកអស់កម្លាំងចិត្តនឹងទៅបរៀនអស់កម្លាំងចិត្តនឹងទៅបរៀនហើយក៏លែងមានឃើញតម្លៃលែងមានតម្លៃថារៀនបានប្រយោជន៍ស្អីបើខំរៀនបានមកកណោមកហើយទីបំផុតអត់បានប្រយោជន៍អាចដែរគេលែងបុះគេលែងរៀនធ្វើឲ្យសាសនាយើងធ្លាក់មួយហើយមួយទៀតគេថាបើចង់បានលុយសឹកមកចង់ធ្វើគ្រូសឹកមកអាពាក្យហ្នឹងវាល្អហើយវិស័យពុទ្ធសាសនាកាន់តែអស់អ្នកប្រាជ្ញឲ្យអ្នកចេះដឹងហ៎សឹកបាត់ទៅប្រសក់សឹកបាត់ទៅប្រសក់ដូចសឹកម្សិលមិញក៏គ្រូបង្រៀនដែរហើយលោកនៅធ្វើអីបើបង្រៀនអត់លុយអាចដែរមិនសឹកអញ្ចឹងធ្វើឲ្យធនធានអ្នកចេះខាងប្រសងវាចេះតែទៅហើយជាតអស់ទៅអស់ទៅហើយហើយតអស់ទៅគេមើលងាយមិនក៏បានដែរមកសេរីគេចង់ស្ដីឲ្យលោកថាឲ្យលោកក៏មិនក៏បានដែរពីព្រោះវាគ្មានលោកណាចេះទេលោកណាចេះស្ដឹកអស់ហើយនេះរឿងគួរឲ្យកំសត់មួយទៅបង្រៀនអត់ឲ្យប្រាក់ខែប្រាក់ខែរត់ប៉ុន្តែអាថ្លៃទឹកថ្លៃភ្លើងជួយមិនទៅយកលុយលោកដែរហ្នឹងអញ្ចឹងបានថាយើងគួរទៅស្រួលប្រទេសស្រីលង្កាគេកាន់ពុទ្ធសាសនាដូចយើងដែរប្រសងប្រឡងជាប់ធ្វើគ្រូបង្រៀនត្រូវបានប្រាក់ខែពី200ទៅ300ដុល្លារក្នុងមួយខែ
ហើយប្រទេសគេដោយតៃភូមិលង្កាគេមានប្រាក់ខែទី2ទៀតប្រទេសស្រីលង្កាសាលាប្រសពសោះក្នុងមួយសាលាមានប្រសងពី2អង្គទៅ3អង្គគ្រប់សាលាទាំងអស់គេបញ្ជូនប្រសងទៅជាគ្រូបង្រៀនផ្នែកខាងសិលធម៌ពុទ្ធសាសនាបើសិនជាយើងមិនមានប្រាក់ខែប្រសងទេតើយើងអាចថាអញ្ចេះបានដែរសាលានឹងមានគ្រូចំនួនប្រមាណគ្រូចំនួន200នាក់អាគិតទៅរាប់ថា200នាក់ទៅក្នុងនឹងត្រង់ថាប្រសងប្រមាណប្រសពប្រមាណយើងមិនបាច់គិតធ្វើអីហើយមកបែបទៀតយើងចាត់ទុកថាសាសនាខុសគ្នាយើងអត់គិតទេពីព្រោះគ្រូខ្លះយេស៊ូគ្រូខ្លះអ៊ីស្លាមអញ្ចឹងផ្នែកខាងប្រសងថាពុទ្ធសាសនាទៅថាក្នុងចំណោមគ្រូ200នាក់ហ្នឹងមានសាសនាខុសគ្នាសាសនាយេស៊ូផងសាសនាអ៊ីស្លាមផងសាសនាពុទ្ធផងទៅយើងអត់គិតថាសាសនាអីទេឲ្យទៅជាគ្រូបានប្រាក់ខែឲ្យទាំងអស់គ្នាទៅវាដំណើរការបានរឿងហ្នឹងហើយបានជាប្រសងអ្នកចេះក៏ចេះតែសឹកទៅហើយក៏លែងមានអាណាចង់រៀនចង់សូត្រអីធ្វើឲ្យយើងកាន់តែនឹងបាត់បង់វិន័យបានអាត្មាប្រសើរទឹកចិត្តញាតិញោមលើកឡើងឲ្យស្គាល់ពីធម៌ជូរធម៌ល្វីងក្នុងថ្ងៃហ្នឹងទាំងអស់គ្នាញោមណាហើយគេរិះគន់សម្បាមកអញ្ចឹងហើយបានញោមញាតិជួយសពថ្ងៃនេះប្រសងតស៊ូរៀនសំដែងធម៌ទេសនាបញ្យលណែនាំការពារសាសនាមានអ្នកខ្លះអត់បានជួយទំនុកបំរុងប្រសងហើយបញ្ចេញនៅភាសាមួយដែលវាធ្ងន់ជាងពួកតាមិលទៅទៀតព្រោះពួកតាមិលគេអាចមានសាសនាគេដែរប៉ុន្តែយើងថាជាតិសាសនាព្រះមហាក្សត្របាវចនាពង្រើជាតិសាសនាព្រះមហាក្សត្រប៉ុន្តែមួយថ្ងៃមួយថ្ងៃមានក្រុមខ្លះជេរតលុកពាក្យថាចោលមួយម៉ាត់មានទោសមិនក៏មិនឲ្យបលិះម្ចាស់ទៅព្រោះវាជោគវាទោសប្រទេសណាក៏គេមានសាសនាគេដែរប្រទេសជប៉ុនប្រទេសចិនប្រទេសអាមេរិកប្រទេសបារាំងក៏មានសាសនាគេដែរទោះបីជំនឿមិនសមហេតុផលក៏គេថែរក្សាជំនឿគេដែរយើងដឹងថាសែនបាយឲ្យខ្មោចម៉ែខ្មោចឪមិនដែលឃើញគាត់មកហូបក៏គេមិនបំបត្តិដែរជំនឿសាសនាហើយច្បាប់រដ្ឋធម្មនុញ្ញប្រទេសយើងថាហើយថាប្រជាជនយើងនឹងមានសិទ្ធិកាន់នៅតាមជំនឿសាសនារបស់ខ្លួនអញ្ចឹងគេកាន់តាមជំនឿសាសនាគេទៅហើយមិនទៅជាគេអាចគេគោរពតាមរដ្ឋធម្មនុញ្ញទេតែមិនទៅជាគេចោលប៉ុន្តែគិតមកខ្លួនយើងវិញយើងវាពិសេសត្រង់ណាកិលេសពេញខ្លួនលោភៈទោសៈមោហៈប្រមាថសង្កររាល់ថ្ងៃហើយយើងនៅដេកអោបកាមគុណសពបែបយ៉ាងវាមានអីស្អាតជាងលោកទោះបីយ៉ាងណាក៏លោកមិនមែនទៅឆក់ទៅប្លន់គេទៅធ្វើអំពើបាបអីណាធំដុំណាហើយដូច្នេះហើយលោកសំដែងទៅតាមនីតិរឿងរ៉ាវតាមជំនាញទំលាប់អញ្ចឹងបានយើងគិតមើលជំនឿពីដើមមកគេមិនសមហេតុផលអ្វីក៏គេនៅតែកាន់គេនៅតែជឿដែរគេថាអាសាប្រទេសណាដល់វិទ្យាសាស្ត្ររីកចម្រើនក៏គេនៅតែជឿដែរហើយយើងហ្នឹងវាគួររកកាន់តាមវប្បធម៌ប្រពៃណីយើងអញ្ចឹងដែរត្រូវមានប្រសងត្រូវមានអ្នកទេសនាត្រូវមានអ្នកសរសេរសភៅដឹកនាំមនុស្សឲ្យខ្លាចបាបទៅរកបុណ្យហើយឯងបែរទៅជាជេរប្រសងហើយជេរនឹងទៀតខ្លួនឯងជាកុហកសោះជាហេតុភេទជាអដមភេទអោអស់លោកហើយអញ្ចឹងបានអាត្មាគិតមើលទៅសង្វេគគេកំពុងតែអាណិតប្រសងអាណិតសាសនាឯងនឹងតឹងឲ្យទៅសាសនាឆាប់ឲ្យលាយផុតពីប្រទេសកម្ពុជាទៅឬក៏យ៉ាងណាអញ្ចឹងបានថាអាណិតប្រសងឃើញញោមញាតអញ្ជើញមកអញ្ចឹងអាត្មាលើកឡើងពីធម៌ល្វីងធម៌ចិត្តរបស់ប្រសងថ្ងៃហ្នឹងញោមបានជ្រាបទេហើយបើជ្រាបហើយដឹងសុខទុក្ខរបស់ប្រសងទៅគ្មានបាយស្រាប់ឯណាក្រៅទៅពីដាំខ្លួនឯងទេរាប់រយអង្គរាប់ពាន់អង្គនេះនោះប៉ុន្តែលោកបច្ចុះជ្រុំទៅភ្នំពេញដោយសារលោកមករៀននេះបើកុំទៅរៀនលោកទៅស្រុកអស់ហើយហាអាឥឡូវនិយាយពីធម៌ផ្អែមតិចទៅចុះធម៌ផ្អែមមួយគឺនិយាយពីការធ្វើបុណ្យទំនុកបំរុងក្នុងពេលចិត្តចូលវស្សាហ្នឹងនិយាយពីរឿងនាងវិសាខានាងវិសាខាជាគំរូសម្រាប់យើងទាំងអស់គ្នានាងវិសាខាហ្នឹងគឺជាមនុស្សដែល
រូបរាងកាយស្លាប់ប៉ុន្តែកេរ្តិ៍ឈ្មោះនៅរស់ទល់ឥឡូវលោកអង្គណាក៏ទេសនាងវិសាខាអាចារ្យណាក៏លើកពីវិសាខាអញ្ចឹងរូបរាងកាយស្លាប់ប៉ុន្តែនាងវិសាខាកេរ្តិ៍ឈ្មោះនៅរស់ទល់ឥឡូវមកពីនាងបានធ្វើឧបការៈជាមួយនឹងសាសនានាងនឹងនៅវត្តយៈនគរក្នុងដែនអង្គៈជាកូនរបស់ឋានញ្ញយៈសៃថៃនិងនាងសុមនីជាចៅរបស់មេនកសៃថៃនិងនាងច័ន្ទនបតុមបតីនាងអាយុបាន7ខួបព្រះអង្គត្រាស់បាន5ឆ្នាំព្រះអង្គត្រាស់បាន5ឆ្នាំនាងវិសាខាទៅអាយុ7ខួបឯងនេះអាយុខុសគ្នាប៉ុណ្ណឹងព្រះអង្គមើលនិស័យនាងវិសាខាដឹងថាមនុស្សនេះគួរប្រោសអាចអនាគតទៅជួយសាសនាបានព្រះអង្គក៏យាងមកជីតារបស់នាងប្រាប់ថាណែចៅសាមណៈនោះយាងមកហើយចៅទៅគោរពសាមណៈនោះទៅចៅនឹងមានផលប្រយោជន៍អនាគតទៅចៅនឹងរុងរឿងវិសាខាជាមួយនឹងបរិវារដាក់អទេស500ទៅតែមកនាងចេះតាំងពីក្មេងអាយុ7ឆ្នាំទៅដល់កន្លែងអង្គប្រជុំនាងឲ្យគេឈប់ទាំងអស់នាងចុះដើរអត់អត់ជីតរដងទេចុះដើរមកអរិយាបទរំទុំចូលមកថ្វាយគុំព្រះផងសំដែងធម៌ឲ្យស្ដាប់សម្រេចសោតតាតាំងពីអាយុ7ឆ្នាំចេះធ្វើបុណ្យហ្មងយោចេះធ្វើបុណ្យតាំងពីនឹងមករហូតដល់តែបានប្តីទៅកាលចិត្តបានប្តីនោះនិយាយពីប្រសិទ្ធិកោសលអត់មានសេដ្ឋីទៅសុំពំពិសាសុំយកសេដ្ឋីឲ្យបានសេដ្ឋី1 2មកនៅខាងនេះមកពំពិសាថាគ្មានសេដ្ឋីណាឲ្យទេមើលទៅសេដ្ឋីមានដែរប៉ុន្តែគេមិនទៅទេហើយចឹងឯងបើមិនបានសេដ្ឋី1ខ្ញុំមិនក៏មិនទៅវិញដែរខ្ញុំនៅនឹងអត់ទៅវិញទេពំពិសាថាបើចឹងមានសាលបងទៅសួរឋានញ្ញៈសេដ្ឋីឪពុកនាងវិសាខាថានិយាយសិទ្ធិថាបើស្ដាច់ឲ្យខ្ញុំព្រះអង្គទៅនៅនគរបសេនទីកសោខ្ញុំព្រះអង្គទៅតាមទៅក៏រៀបក្បួនទៅមែនយោរៀបក្បួនមកមកដល់កន្លែងវាលស្លាក់មួយក៏សួរថានេះជាដីរបស់ណាថាជាដីដែនដីរបស់បសេនទីកសោហើយអើបើអញ្ចឹងសុំនៅតំណាំងតាំងជាផ្ទះជាវិមាននៅកៅទីក្រុងមួយឈ្មោះថាក្រុងសាកេតដែលកន្លែងព្រះអង្គក្បែរព្រះអង្គចាំភាសាភិក្ខុទាំង30អង្គចាំភាសាក្បែរក្រុងសាកេតនឹងក្រុងនឹងកើតឡើងត្រឹមឪពុកនាងវិសាខានឹងបង្កើតក្រុងនឹងនៅរហូតដល់នាងធំអាយុពេញកំមុំញោមស្អាតដាច់គេទាំងអស់គ្មានកូនណាស្អាតដូចជាមួយនឹងបរិវារពេលនោះឯងនៅនគរខាងបសេនទីកោសលនឹងមានសិទ្ធិមួយទៀតឈ្មោះមិគីរសិទ្ធិជាតកូលមច្ឆាតតិកំណាញ់មានទ្រព្យសម្បត្តិច្រើនដែរប៉ុន្តែមានកូនស្អាតឈ្មោះបណ្ឌវតនកុមារម្ដាយឪពុកចង់ឲ្យកូននឹងយកប្រពន្ធកូននឹងថាមិនយកទេពីព្រោះវាអត់មានស្រីណាគួរយកខ្ញុំអត់យកទេម្ដាយឪពុកចិត្តទៅលួងឲ្យយកប្រពន្ធបើកូនឯងមិនយកវាដាច់ពុយអត់មានអ្នកណាថែរក្សាទ្រព្យកូននឹងថាបើឲ្យខ្ញុំយកតតរស្រីបញ្ញិបិតកល្យាណីឲ្យខ្ញុំបានខ្ញុំយកតែម្ដាយឪពុកតតម្រេះស្អីទៅបញ្ញិបិតកល្យាណីហ្នឹងហ៎សួរគេស្អីទៅបញ្ញិបិតកល្យាណីចាស់ចាស់គេប្រាប់ថាស្រីមានលម្អ5យ៉ាងលម្អសក់លម្អស្បែកលម្អសាច់លម្អច្បាំងលម្អវ័យហើយលម្អអញ្ចឹងនាងម្ដាយនឹងសួរថាអុចស្រីប្រភេទហ្នឹងមានដែរអតុកអីសួរថាមានដែរចាស់ចាស់ថាមានណាបើមានចាក់ចាក់ព្រាម7 8នាក់ឲ្យទៅដើររមើលមានស្រីណាដែលជាបញ្ញាបិទ្ធកល្យាណីតដឹងយកមកធ្វើប្រពន្ធឲ្យកូនពួកព្រាម8នាក់ដើរវិចប្រវិចចេញពីខេត្តមួយទៅខេត្តមួយចេញពីនគរមួយទៅនគរមួយរកគ្មានបានសោះខ្ញុំអស់តម្រេះត្រឡប់មកវិញបត់ចកោតចូលមកក្រុងសាកេតចុងបង្ហើយចុងថ្ងៃទីធ្វើប៉ុនឥន្ឌាពីដើមមួយឆ្នាំទីធ្វើប៉ុនពិសេសម្ដងពោះស្រីស្រីប្រុសប្រុសយើងធ្វើការដូចខ្មែរយើងស្រីស្រីនៅតាមរោងចក្រប្រុសប្រុសនៅតាមសាលារៀនឯងវាងាយជួបគ្នាណាមួយឆ្នាំគេធ្វើប៉ុនជួបគ្នាម្ដងគឺគេឲ្យស្រីស្រីនឹងដើរតាមផ្លូវទៅងូតទឹកស្រះហើយគេឲ្យប្រុសប្រុសនៅចាំឈរមើលស្រឡាញ់នាងណាជូនកម្រងផ្កានាងនឹងប្រដាំងនាងនឹងទៅគេធ្វើអញ្ចឹង
ហើយដល់ពេលគេប្រារព្ធពិធីហ្នឹងប្រោះប្រោះគេនៅឆ្ងាយត្រៀមស្រីកមុំកមុំគេតែងខ្លួនចេញទៅដើរបង្ហាញម៉ូតឲ្យគេមើលអញ្ចឹងហើយវិសាខាទៅជាមួយបរិវារកមុំកមុំមកត្រុកស្រាប់តែផ្អើលមកផ្អើលមនុស្សមូលយីនាងនេះក៏ស្អាតម្លេះផ្អើលទាំងមនុស្សផ្អើលទាំងទេវតាផ្អើលទាំងមេឃផ្អើលទាំងផ្កាយផ្អើលទាំងពពកធ្លាក់ធ្លៀងមកហ្មងឲ្យប្រាយឲ្យពួកតាតាហ្នឹងគាត់ដើររមើលកូនកមុំគេបញ្ញាបិទ្ធកលយ៉ាងនេះគាត់មកដល់កន្លែងហ្នឹងគាត់មិនឈរមើលគេដែរស្រាប់តែភ្លៀងមកប្រៅស្រីកមុំកមុំគេខំតែងខ្លួនលាបកមួនប្រេងម្សៅស្អាតអលង្ការល្អគេខ្លាចទៅទឹករបស់គេហ្នឹងគេខំរត់ទៅជ្រកសាលាវិសាខាដើរមិនខ្ចីរត់ភ្លៀងអីភ្លៀងទៅដើរមិនខ្ចីរត់ស្រាប់តែតាតាគុញអាយ៉ានាងនេះស្អាតណាស់ស្អាតមែនទេប៉ិនអត់រត់សោះនាងដើរអញ្ចឹងចង់ឲ្យនាងនិយាយធ្វើម៉េចគេនិយាយតបទីសិនធ្វើបើលើសម្លេងថាងាប់ហើយវើយគ្នាយើងកូនស្រីយើងខ្ជិលដល់កមើលទៅបានប្តីទៅរត់ទៅចុងកឲ្យប្តីស៊ីនឹងទឹកជ្រក់បានផងមើលទៅប្តីនៃកូនស្រីយើងកំជិលសង្គិះយ៉ាងហ្នឹងណាមើលទៅខ្ជិលយ៉ាងនេះបានប្តីទៅរត់ទៅចុងកនឹងទឹកជ្រក់ឲ្យប្តីស៊ីគ្មានផងមើលទៅនោះពិសាខាងនេះមកថាលោកឪពុកនិយាយថាឲ្យពីណាគ្មានថាឲ្យពីណាថាឲ្យខ្លួនហ្នឹងលោកឪពុកមិនត្រូវថាឲ្យគេទេដែលគេមិនរត់គេមានហេតុផលគេអ្នកមិនគួររត់មាន4យ៉ាងតែបតាតាហូតស្អីខ្លះ4យ៉ាងហ្នឹងហើយគេថាអញ្ចឹងចង់ឲ្យនាងនិយាយដល់នាងនិយាយសំណុកគេស្ដាប់សំឡេងនឹងគេលួចមើលថ្មិញប៉ុន្តែថ្មិញអាថ្មយកកុំលួចមើលសយធំនាងវិសាខាស្រាប់តែនាងហានិយាយឡើងសំឡេងស្រួយស្រាប់សັບភាសាគ្រាន់តែបានលឺព្រឺអស់កាយាសឹងតែយាយយាយធ្លាក់ស្លាតាធ្លាក់បរិយវាបរោះណាស់ហើយថ្មិញនឹងក៏ស្អាតដល់ទៅឃើញថ្មិញស្អាតអញ្ចឹងទៅតាតាសួរថាឲ្យចុះ4យ៉ាងដែលមនុស្សនឹងស្អីខ្លះទី1ប្រសងប្រសងក្រងជពោដាក់សង្កដីកវត្តវត្តគុណឲ្យទៅរត់អត់ល្អមើលឯងអញ្ចឹងលោកត្រូវដើរទី2ស្ដាច់ត្រង់គ្រឿងឲ្យទៅរត់អញ្ញាអញ្ញៃក៏មិនល្អដែរទី3តម្រៃតម្រៃចុះព្រេងតម្រៃត្រង់គ្រឿងរបស់ស្ដាច់តម្រៃមៀងគុលបើគេដាក់តុបតែងឲ្យរត់ក៏អត់ល្អដែរទី4គឺស្រីកមុំស្រីកមុំទៅរត់អត់ល្អទេហើយគេថាម៉េចបានស្រីកមុំមិនឲ្យរត់ស្ដាប់ឲ្យច្បាស់ម៉ែឪខំអញ្ចឹងតាំងពីតូចមកទល់ក៏ប៉ុណ្ណេះថ្នាក់ធ្នោមទៅសម្ោកសង្ហាមិនឲ្យវាលើផងហើយយើងទៅរត់អាម៉េចយើងមិនទាន់បានសងថ្លៃទឹកដោះសងគុណម៉ែផងក៏លោជន់ជ័យសពុតដួលព្រុសបាក់ថ្មិញទៅមិនខាតអស់ដប់តប់ហើយក៏លោឆែកមុខឆែកមាត់បែកក្បាលបាក់ដៃបាក់ជើងទៅមិនសយធំដូចថាម៉ែមិនទាន់បានហូបក្បាលជ្រូកផងកូនបាក់ដៃទៀតហើយដួលទៅបាក់ថ្មិញវិញមាត់វិញមុខបែកក្បាលទៅមិនសយធំបាទអញ្ចឹងគេគិតការងារវែងឆ្ងាយអញ្ចឹងព្រោះយើងកមុំនឹងវាប្រយ័ត្នគ្រោះថ្នាក់ណាស់លោកតាជន់ជ័យសពុតនេះអាខោអាវទៅទឹកគេដូរផ្លាស់បានប៉ុន្តែបើបាក់ដៃបាក់ជើងវិចមុខវិចមាត់ដូរអត់កើតទេបានតាតាតតំណេះថាអឺនាងនេះឆ្លាតអញ្ចឹងក៏ស្រឡាញ់នាងនឹងតដឹងនាងនឹងឲ្យទៅនៅខាងប្តីនាងក៏យល់ព្រមទៅគ្រាន់តែទៅនាងមានណាស់ប្រកាសបងប្អូនពីណាចង់ទៅតាមខ្ញុំមកចុះប្រជាជន4តំណប់ភូមិលើគ្នាទៅជាមួយអពុកក្មេកដេញថាយយមកស្អីគូច្រើនម្លេះអាណាមិនដេញឲ្យស៊ីអញឲ្យទៅទៅវិញទៅអាណាដេញគប់ឬដំថ្មគប់ទៅវិញអញមិនឲ្យមកទេច្រើនពេកអាណាមិនដេញឲ្យស៊ីវិសាខាថាលោកអពុកឲ្យគេទៅទៅចាំខ្ញុំចាំអពុកខាងវិសាខាបើកគោឲ្យទៅនៅជាមួយវិសាខាគោគ្រាន់តែបាក់លបាក្រត់បោលទៅទុំស្គរលឺដល់ណាគោវិសាខាទៅដល់នោះលូអាគោពេញវាលទាំងអស់បាត់ក្រលលែងឲ្យទៅគ្រាន់តែបាត់ក្រលឲ្យអាលួចលោតទៅជាង 80,000 គោទៀតទៅហើយទាំងវងទៅតាមវិសាខាទាំងមនុស្សទាំងមនី
ទៅនៅនោះញោមញាតិពុទ្ធបរិស័ទយប់នឹងក៏ចុះមកមើលមេលលាមួយដែលវាប្រសូតបុតហើយទៅក៏នៅជាមួយនឹងទៅដល់គាត់នឹកឃើញវិសាថាឪពុកនាងនឹងគេគោរពខាងព្រះអរហន្តគេតខោមួយគ្មានផងញោមព្រះអរហន្តគេអត់មានខោអត់មានអាវទេហើយសប្តាហ៍ថ្ងៃអាត្មាទៅឃើញតែនៅឥណ្ឌាអាត្មាទៅឃើញនេះលោកគ្រូខាត់សុគឿនយើងនេះទៅបាញ់ទឹកអបដាក់ក្បាលពួកនឹងស្មានរូបចម្លាក់គេអង្គុយធ្វើសមាធិកាន់កាប្រដិទ្ធលើកអញ្ចឹងហើយលោកជាតែពីដើមបាញ់ដាក់ទឹកអបដាក់រូបចម្លាក់គេបាញ់មកដល់តានឹងកំពុងអង្គុយមិនទៅចាប់អារម្មណ៍បាញ់ដាក់ក្បាលតានឹងឈៀបតានឹងឆ្លក់ធ្វើតែភ្នែកពេញអៀមអត់មានមាត់អាត្មាយន្តនឹកឃើញតែគ្នាឆ្លក់គ្នាពេញអៀមអត់មានមាត់និយាយពីសោកដល់បាញ់ចន្លំមនុស្សគេធ្វើអង្គុយសមាធិស្មានរូបចម្លាក់ទៅបាញ់ដាក់ក្បាលគេឆ្លក់ចំមកហើយពួកនឹងអត់ខឹងប្រហែលជាគេស្មានថាអញគេបូជាអញត្រេកអផងណាឆ្លក់ផងអីផងទឹកអបពួកនឹងមាននៅមាត់ទន្លេកុងគាណាញោមញាតដល់ទៅវិសាខាទៅគេឲ្យទៅថ្វាយអង្គមព្រះរហន្តនោះហើយវិសាខាសម្រេចសោតតាមមិនខ្ចីទៅថ្វាយអង្គមទេដល់ចឹងទៅពួកព្រះរហន្តគេនឹងគេខឹងដេញថានាងនឹងស្រីចង្រៃឯងកុំឲ្យមកដេញទៅផ្ទះវិញទៅស្រីចង្រៃឯងនាងនឹងពង្រឹងសមណគោដំកុំឲ្យមកអពុកនាងនឹងនិគារសិទ្ធិពុកក្មេកនឹងឃើញថាមនុស្សនឹងមិនអីទេឃើញកូនប្រសាស្អាតមិនអីទេក្មេកវាចឹងឯងក្មេកវាមិនទាន់ដឹងអីញោមញាតពុទ្ធបរិស័ទដល់ស្អែកថ្ងៃក្រោយមកទៀតទៅអពុកកំពុងតែឈប់បាយតែទៅមានលោកទៅបੰងហើយពួកនឹងមិនដែលធ្វើបន់ជាមួយសាសនាព្រះពុទ្ធតែបន់លោកទៅបੰងលោកឈរពីមុខផ្ទះដោយអាត្មាថាមិនអញ្ចឹងគេឈប់បាយគេមិនឃើញលោកទេខ្លះគេទាញទ្វារបាត់ទាំងទៅប៉ណ្ណនេះអត់បាត់ទេលោកទៅឈរអញ្ចឹងទៅវិសាខាមិនដឹងធ្វើម៉េចអណិតលោកមកឈរអត់ចង្ហាន់វិសាខាទៅដល់ឈរនៅពាក់កណ្ដាលដឹកគុណម្ចាស់និមន្តទៅកន្លែងដតីទៅតែខ្ញុំកណាអត់តន់ទេព្រោះឪពុកក្មេកខ្ញុំកណាជាប់បរិភោគអាហារចាស់អើយើងពាក្យថាអាហារចាស់អានោះហើយអាហូបមិញអាហារថ្មីហើយអាហូបពីម្សិលមិញថ្ងៃអាហារចាស់អានោះបើតែហូបអាហារចាស់ហូបអានោះហើយហើយដល់អញ្ចឹងទៅឪពុកខ្ញុំព្រះអង្គអត់តន់ទេឥឡូវហូបអាហារចាស់ទៅកូនម្ចាស់មុនទៅកន្លែងផ្សេងឪពុកនឹងខឹងយកតែមែនទេហ្នឹងហីកូននេះយល់ថាអញបរិភោគអាស្អីស្អីហ្នឹងខឹងហ្មងដេញញៀងចាញ់ទៅឡប់ទៅវិញហ៎ភាសាខាថាដេញមិនក៏ងាយម្លេះកាលមកអពុកថាឲ្យមានក្ដុំ2 6អ្នកនោះអ្នកចាំជំរះនោះហើយពួកនឹងមកជំរះមិននាងហ៊ានថាឲ្យអពុកក្មេកអញ្ចឹងបានជាខ្ញុំថាអញ្ចឹងមិនមែនមើលងាយគាត់ថាគាត់ហូបរបស់មិនស្អាតទេយើងកើតជាសេដ្ឋីកើតមកមានទ្រព្យសម្បត្តិអវយវៈរូបរាងកាយល្អប៉ុណ្ណឹងដោយសារបុណ្យចាស់របស់យើងពីមុនមកហើយបើយើងអត់បានធ្វើបន់ថែមទៀតយើងហូបអាបន់ចាស់នឹងប្រហើយវាអស់អីទៀតហើយលែងបានសេដ្ឋីហើយអញ្ចឹងយើងហូបបន់ចាស់អត់មានធ្វើបន់ថ្មីបានខ្ញុំថាហូបអាហារចាស់ហ្នឹងក្ដុំពីថាអត់មានខុសអីត្រូវទេហេទោះជាត្រូវក៏មកឲ្យនៅដែរណូមេលាអេយប់យប់កដាត្រៀមទៅកាន់ជាគៀងចុះទៅទាំងយប់ខ្លួនជាស្រីចុះទាំងយប់តែមានកាយភាសាខាថាលាយើងវាកើតកូនយើងជាម្ចាស់បើយើងមិនទៅមើលវាគ្រោះថ្នាក់បាត់បង់ទ្រព្យសម្បត្តិយើងអញ្ចឹងយើងត្រូវទៅមើលក្ដុំពីថាអើមានខ້ອຍត្រូវក៏មកទៅដែរមានអាចកំបាំងស្អីនេះជាមួយអាពុកគ្នានោះខ្សឹបខ្សៀវខ្សឹបខ្សៀវវាណាពោ10យ៉ាងឯណាអញស្ដាប់ពញ្ញុលភ្លើងក្នុងភ្លើងក្រៅឯណានោះបានវិសាខាពញ្ញុលប្រាប់កំឲ្យនាំភ្លើងក្នុងទៅភ្លើងក្រៅកំឲ្យនាំរឿងខុសពីអាពុកក្មេងម្ដាយក្មេងទៅនិយាយប្រាប់អ្នកដតីយើងមកនៅជាមួយម៉ែឪក្មេងអាពុកម្ដាយផ្ដាំពោ10យ៉ាងហ្នឹងហើយភ្លើងអ្នកដតីភ្លើងក្រៅកំនាំមកក្នុងកំនាំយករឿងពីក្រៅមកប្រាប់អាពុកក្មេងម្ដាយក្មេងចាក់ចុចឲ្យនាំគាត់ទៅជន់លូហើយឲ្យបកគលដែលគួរឲ្យបកគលណាឲ្យទៅគេចេះតែសងវិញឲ្យទៅហើយបកគលណាឲ្យទៅស៊ីដាច់បាត់ខ្ចីទៅមិនដែលឃើញទុំសោះឈប់ទៅគ្មានចំណេញទេ
ប៉ុន្តែមួយទៀតឲ្យដល់បកុលគួឲ្យខ្លះមិនគួឲ្យខ្លះជួយបើគ្នាខ្វាក់ខ្វាន់ខ្វងខ្លងកពីកាយពលីឲ្យទៅចង់ទាស្អីពីគ្នាវិញឲ្យតែគ្នាទៅយើងប្រាថ្នាកុំឲ្យកើតជាមនុស្សខ្វាក់ខ្វាន់ខ្វងទៅបានហើយហើយម្យ៉ាងអ្នកចិត្តខាងឲ្យទៅគ្រាន់ជាស្រឡាញ់ជាការពារយើងដែរគួឲ្យទៅមិនបាច់ចាំទាគេទេហើយអង្គុយកន្លែងណាអង្គុយជាស្រួលបរិភោគជាស្រួលនឹងដេកជាស្រួលមានន័យថាម៉េចអង្គុយជាស្រួលអង្គុយកន្លែងណាមើលប្តីក៏ឃើញមើលឪពុកក្មេងក៏ឃើញសំណប់ពង្រើហើយដេកជាស្រួលមុននឹងដេកមើលម៉ែឪសិនកុំដេកលក់តឯងពេកមើលគាត់បានកន្លែងសម្រានស្រួលហើយនៅគាត់គ្រុនគាត់ល្ងាទេឬក៏យ៉ាងណាឲ្យគាត់សម្រានឲ្យស្រួលសិនចាំយើងសម្រានតាមក្រោយហើយខ្ញុំឲ្យបានមុនហើយបរិភោគជាស្រួលនឹងមុននឹងបរិភោគខ្លួនឯងគិតម៉ែឪសិនគិតម៉ែឪក្មេងគិតប្តីសិនតើគេបានអីហូបនៅកុំគិតតែឆ្ងាញ់តែមាត់ឯងអើចឹងទៅហើយពង្រើភ្នក់ភ្លើងក្នុងផ្ទះហ្នឹងគឺឪពុកម្ដាយហ្នឹងក៏ដូចជាភ្នក់ភ្លើងដែរនៅក្នុងចំណោមចំណោមដូចចានក្នុងរាវលែងអីប៉ះតកិច្ចតែមិនប្រយ័ត្នពាក្យសម្ដីវាទៅជាទំនាស់តោះទេអញ្ចឹងប្រយ័ត្នសពគ្រប់ដូចប្រយ័ត្នភ្លើងអញ្ចឹងហើយគោរពបូជាទេវតាក្នុងផ្ទះទេវតាក្រៅផ្ទះនឹកឃើញគុណម៉ែគុណឪអញ្ចឹងទៅបានសេដ្ឋីឪពុកហ្នឹងនឹកថាអើអញ្ចឹងត្រូវហើយមិនខុសអីត្រូវហើយក្រុមពីតែគ្មានខុសសោះត្រូវហើយល្អណាស់អើបើល្អណាស់អញ្ចឹងមិនបាច់ដេញញៀងទៅទេពិសាខាតែចប់ហើយបើចប់ហើយទោះមិនដេញក៏ខ្ញុំសុំលាទៅឯងដែរហេកុំទៅកូនកុំទៅកុំទៅអីកូនមិនឲ្យទៅមិនកើទេពូជខ្ញុំពូជធ្វើបុណ្យជាមួយប្រសងទំនុកបំរុងប្រសងហើយបើឲ្យខ្ញុំមកគោរពអីសត្វសាសនាព្រះអីគ្មានខោអីមួយអញ្ចឹងខ្ញុំមិននៅទេកុំទៅហើយអូមិនបានទេកូនកុំទៅឥឡូវកូននៅទៅណាកូននៅកូនចង់ធ្វើបុណ្យជាមួយប្រសងក៏ធ្វើចុះបានវិសាខាទៅនិមន្តព្រះនិមន្តអីមកសំដែងធម៌អីចឹងទៅហោហែទៅធ្វើឲ្យឪពុកក្មេកនឹងជ្រះថ្លាធ្វើឲ្យបងប្អូនខាងនោះក៏ជ្រះថ្លាទៅនឹងវិសាខាតែងទៅនាំគ្នាទំនុកបំរុងនឹងមកស្ដាប់ធម៌និងទំនុកបំរុងបច្ច័យ4ដូចញោមអញ្ចឹងឲ្យតែចិត្តចូលវាសាចិត្តអីនឹងយើងយកលំនាំតាមវិសាខាហើយវិសាខាចូលមកស្ដាប់ធម៌ជ្រះថ្លាថ្ងៃមួយប្រវរណាប្រគុណម្ចាស់គ្រប់ព្រះអង្គស្អែកនិមន្តទៅទទួលចង្ហាន់នៅផ្ទះខ្ញុំកណាទាំងអស់ហើយលោកក៏ទទួលយល់ព្រមស្អែកឡើងព្រលឹមឡើងនៃភ្លៀងដល់តែមេឃ្លៀងពីខោកសង់ស្ដាយទឹកនាំគ្នាស្រង់ទឹកឃ្លៀងឲ្យព្រៀនខ្លាច់ហើយស្បង់ជីពោមានតែមកកផ្លៃដូច្នេះលោកស្រង់ទឹកទៅស្រង់មែនប៉ុន្តែស្បង់ជីពោនៅក្នុងកប់លោកមកស្រង់តែខ្លួននេះពេញវត្តស្រាប់តែមានវិសាខាកំពុងតែដាំស្លោព្រឺទាស័យឲ្យតែនិមន្តលោកទាស័យបាំងតាំងយូដើរចូលមកវត្តញាក់ខ្លួនព្រឹបហារួចអាចារ្យវាយតែដើមវត្តពុទ្ធសាសនាបានតាំងពីថ្ងៃណាសិតអាចារ្យពេញវត្តអាសាសនាគេនឹងមគ្គលិកោសាលបកតកជាយណៈអីយើងហៅអាចេលហ្នឹងណាពួកអត់មានខោហើយហើយពួកហ្នឹងមកតដើមសាសនាពុទ្ធបានហើយរត់ទៅវិញប្រាប់វិសាខានៅនាងជាម្ចាស់ពួកអាចារ្យតដើមយកវត្តយើងបានហើយសាខារាគ្មានអាចារ្យលើមុខទៅលោកហ្នឹងអញ្ចឹងចាំចាំស្រង់ទឹកមកឲ្យទៅមួយជើងទៀតដេញទៅមួយជើងទៀតនាងទៅមួយជើងទៀតលោកស្រង់ទឹកហើយលងាលោកចូលក្នុងមិនសូវសបោភួយទៅដប់លោកបិទទ្វារឲ្យហប់ហប់នៅក្នុងបន្ទប់ឯទាំងអស់ហងនាងរស់លោកអត់ឃើញមួយសោះរត់ទៅវិញទៀតមានម្ចាស់អត់មានលោកអីមួយវិសាខាយល់ប្រកាសជាលោកនឹងលងាលោកចិត្តគួរឲ្យហប់ហប់ទៅឲ្យទៅមួយជើងទៀតក៏ទៅមកព្រឹកដើរទៅមុនលោក3ដងក៏ឲ្យបានកាយទៅមួយជើងទៀតបានព្រះអង្គចេញមកក៏ឲ្យវិខោសងមកឆានទាំងអស់អង្គវិសាខាចិត្តទៅអង្គុយគិតហើយចុះបុតិខោសងស្រង់ទឹកប្របាក់មើលយ៉ាងហ្នឹងហើយចុះវិខោនៃស្រង់ទឹកអត់មិនទៅដែរលោកនាងក៏គិតចឹងពួកលោកជំនាន់នោះបើតាមសិក្សាមើលទៅបើថាលោកចង់ស្រង់ទឹកស្រះទឹកបឹងលោកចេញទៅកន្លែងបឹងទៅលោកមើលជុំវិញខ្លួនបើគ្មានមនុស្សណាមកទេលោកចោះស្រង់ទឹកបឹងផ្លោកជាពណ៌នៅលើទាំងអស់ស្បង់នៅលើទាំងអស់ហើយលោកតែមានតាណាមួយដើរមកក្បែរតោះដូចគុនមុនទៅវត្តវិញកណាទៅជាមួយដែរញោមឯងទៅបន្តិចសិនអាត្មាឡើងទៅតាមក្រោយតាត់ឥឡូវហេឈរនឹងចាំទៅពួកគ្នាឈរមិញមកបើស្បង់នៅលើគូអញ្ចឹងគឺញោមឯងទៅបន្តិចសិនបានអាត្មាទៅតាមក្រោយ
ហើយវាសាថាគិតថាចុះបើលោកភិក្ខុសង្ឃ្រងទឹកប្របាក់មើលអញ្ចឹងយកបើភិក្ខុនៃសង្ឃវិញយ៉ាងម៉េចទៅណាអូមកើតទេអញសុំពរព្រះសុំពរព្រះព្រះអង្គថាវិសាខាតថាគតគ្មានពរឲ្យទេព្រះអង្គខ្ញុំព្រះអង្គសុំតែពរណាល្អល្អទេបានព្រះអង្គថាអញ្ចឹងនាងថាមកចុះបានសុំប្រគេនចង្ហាន់សម្រាប់ភិក្ខុសង្ឃចេញទៅណាតានាងដាំវិជ្ជប្រគេនគេហៅថាកមិកភ័តអាកន្តកភ័តលោកទៅមកដល់ថ្មីមិនបែរលោកទៅបិណ្ឌនេះដាំចង្ហាន់ទទួលភិក្ខុភ្ញៀវទៅមកដល់ថ្មីលោកនាងធានាទៀតហើយភិក្ខុមានជំងឺបើទៅបិណ្ឌទៅវាអត់កើតចឹងដាំចង្ហាន់ប្រគេនលោកឈឺទៀតនឹងរាល់ឆ្នាំប្រគេនលោកឈឺហើយមួយទៀតកលៀននៅបថាកភ័តប្រគេនចង្ហាន់ដោយភិក្ខុទ្រាំជំងឺមួយទៀតហើយមួយទៀតលោកតាចាស់ចាស់តាពីមដាច់លោកបបោញុំញុំលេបដូចឲ្យយើងណាឲ្យជាអោមចឹងប្រគេនបបោរៀងរៀងដល់លោកទៀតសុំបរិបេនប្រគេនបបោទៀតហើយសុំប្រគេនសពុតងូតសម្រាប់ភិក្ខុសង្ឃនិងភិក្ខុនៃសង្ឃត្រង់ទឹកប្រគេនអាសនៈក្រាលអីសពបែបយ៉ាងអញ្ចឹងពរ8ប្រការគឺបច្ច័យ4ក្នុងនោះទាំងអស់បានពុទ្ធអនុញ្ញាតចឹងហើយបានជាយើងយកលំនាំតាមអាត្មាទៅនៅបាត់ដបងមានគេបវរណាអញ្ចឹងមែនទេញោមគេបវរណាថាដូចគុណក្នុងមកសាហ្នឹងបើលះហែកហងស័កលះហែកជាពរខ្ញុំកណាតនីដេប្រគេនតនវរណាតែ3ខែហ្នឹងឯងផុតទៅគេមិនបានគិតទេខ្លះថាដូចគុណក្នុងរយៈពេល3ខែហ្នឹងបើចង់និមន្តទៅណាមកណាត្រូវដាំចង្ហាន់វិជ្ជទៅប្រាប់ខ្ញុំកណាដាំចង្ហាន់វិជ្ជយកលំនាំតាមវិសាខាអញ្ចឹងបានយើងយកលំនាំតាមវិសាខាមកធ្វើបន់ដូចទេនឹងវិសាខាមានស្អាតណាស់ញោមអាយុ120ហើយអង្គុយជាមួយចៅកំមនៅចឡំគ្នាហើយទ្រព្យសម្បត្តិរលេចដាក់គ្មានមកពីនាងធ្វើបន់តាំងពីជាតិមុនមកច្រើនអញ្ចឹងបានញោមយកលំនាំតាមវិសាខាមិនចេះស្លាប់ទេខ្លួនស្លាប់បាត់ឈ្មោះនៅទៅរស់ទល់ឥឡូវហ្នឹងឯងសពថ្ងៃនាងនៅឋាននិមានរតីអនាថបណ្ឌកសិទ្ធិនៅដោះសិតព្រះសិហាមេត្រីនៅដោះសិតវិសាខានៅនិមានរតីបើគិតអត់តាន់បានមួយខែផងហ្នឹងអញ្ចឹងញោមខំធ្វើបន់ណាស់ដល់ពេលស្លាប់ទៅទៅជួបគ្នាហ្នឹងតែការឯងជួបគ្នាអូលោកយាយវិសាខាខ្ញុំលើកទៅលោកទេពីលោកយាយឯងហើយយាយបានស្ដាប់ធម៌ព្រះមើលព្រះសំដែងថាម៉េចអូយើងទៅសុខទុក្ខគ្នាឯងហើយបើសិនជាព្រះសិហាមេត្រីចុះមកត្រាស់យើងសិនចុះមកជាមួយអញ្ចឹងបានជាមោកលៀនលោកទៅឋានសួគ៌ទៅស្រាប់តែឃើញទេវតាមកក្រុមស្រីនឹងទៅណាមកក្រុមសបាយណាស់មោកលៀនសួរថាណែនាងទាំងអស់គ្នាទេវធីតាអុញមិនធ្វើបន់អីបានមកកើតអីណាទៅសងទាំងអស់គ្នាអញ្ចឹងមកលៀនសួរអញ្ចឹងទេវតាថាបបិទ្ធលោកម្ចាស់ដោយចម្រើនខ្ញុំព្រះអង្គកាលនៅជាមនុស្សនឹងរួមគ្នាធ្វើអីក៏រួមគ្នាដែរដូចពាក្យមួយគេថាបើគេប្រមូលកំខានបើគេបានកំឲ្យស្ដាយបើគេមកមនុស្សនន់ឯងទៅជើងបួនកតុយមួយតែឯងហ្នឹងម៉េចបើអញ្ចឹងគេប្រមូលកំឲ្យខានគេបានកំឲ្យស្ដាយអញ្ចឹងហើយពួកខ្ញុំនឹងឲ្យតែយាយណាធ្វើបន់ខ្ញុំទៅជួយឲ្យទាំងអស់គ្នានៅថ្ងៃមួយគេធ្វើបន់ប្រគេនចង្ហាន់លោកនេះផ្លែឈើមួយនៅនោះលក់មកក្តាប់នៅនេះបានបាយម្ដងនៅនេះបានលុំម្ដងទាំងអស់គ្នានឹងបន្តិចម្នាក់រួមគ្នារហូតបានជាពួកយើងមកកើតជាទេវតាទាំងអស់គ្នានឹងហើយបើពួកយើងទៅកើតជាមនុស្សក៏ទាំងអស់គ្នាដែរចា៎អញ្ចឹងបានជាញោមញាតមកធ្វើទាំងអស់គ្នាអញ្ចឹងបើកើតជាទេវតាក៏ទាំងអស់គ្នាដែរហើយបើមនុស្សក៏មនុស្សទាំងអស់គ្នាដែរហើយអាត្មានឹងញោមញាតពុទ្ធបរិស័ទដែលជួបគ្នាស្គាល់គ្នានឹងមកពីនិស័យពីមុនមកយើងធ្លាប់ធ្វើបន់ជួបគ្នាជាមួយគ្នាដែរឥឡូវបើយើងធ្វើបន់ជួបគ្នាជាមួយគ្នាទៀតតទៅមុខយើងនឹងជួបគ្នាទៀតអញ្ចឹងទៅដែរគេថាធ្វើបន់អាងទៅមានលុយមិនហើយគេកើតឡើងវាក្រញាតហើយបើអាងទៅឯនោះអត់មានសូវចេញលុយសោះដើរបបួលតែគេអត់ចេញលុយអានឹងវាសបោទៅញាតអត់ស្ូវមានលុយវិញអញ្ចឹងបានយើងចេញខ្លួនយើងផងបបួលគេផងកុំឲ្យវាមានតែញាតអត់ទ្របកុំឲ្យតែមានតែទ្របអត់ញាតបានយើងមករួមសាមគ្គីគ្នានឹងហើយនិយាយទៅមានទៀនវាសាក្នុងអតីតហែទៀនវាសាអញ្ចឹងវត្តខ្លះគេហែនឹងវាមានរឿងបរោះម្នាក់នោះគាត់រស់ស៊ីបាញ់សัตว์កាប់អស់កាប់ឈើក្នុងព្រៃស្រាប់តែឃើញ
ឃើញខ្លាឃ្មុំមួយលោតចេញពីគល់ឈើញោមឃើញខ្លាឃ្មុំលោតចេញពីគល់ឈើគាត់ទៅលោកមើលឃើញរាល់ថ្ងៃខ្លាឃ្មុំលោតពីកណ្ដឹងស្រាប់ទៅលោកមើលឃើញខ្លាឃើញអាចខ្លាឃ្មុំប្រហែល2អាទិត្យគាត់ថាវាអាចខ្លាឃ្មុំជុះនឹងប្រមាណឆ្នាំឡើងច្រើនណាស់មកសួរចាស់ចាស់សួរចាស់ចាស់ថាអ្នកអាចខ្លាឃ្មុំយើងអាចយកធ្វើអីបានដែរចាស់ចាស់ថាអូអានឹងល្អណាស់យកមកធ្វើទៀនធ្វើទៀនអត់បើអញ្ចឹងខ្ញុំរកឃើញមកទៅដាក់យោអាទេទៅដឹកមកបានច្រើនធ្វើទៀនអាប៉ិនមេដៃមេជើងអាតូចអាធំរហូតដល់អាប៉ិនភ្លៅធ្វើបានច្រើនស្រាប់តែឃើញមហារោហនថេលោកនិមົນមករត់ទៅសួរនិគុណនិគុណសុបសិននិគុណនិយាយខ្ញុំកណាសួរបន្តិចខ្ញុំកណាក្រណាអត់មានលុយកាក់ឯទេប៉ិនតែខ្ញុំកណាមានទៀនប៉ិនទៀនហ្នឹងវាមិនសមគួរសោះធ្វើពីអាចខ្លាឃុំតែខ្ញុំកណាអាចយកទៅប្រគិនលោកប្រគិនព្រះអីប្រើបានបន់ដែរអត់ថាញោមមកធ្វើពីអីមិនសំខាន់ទេសំខាន់ចិត្តជ្រះថ្លាឲ្យតែដុតកំភ្លឺបានញោមហែយកទៅថ្វាយព្រះយកទៅប្រគិនប្រសងបានបនណានេះសងណាអូអញ្ចឹងណាបើអញ្ចឹងហៅប្រជាជនហែទៀននឹងយកទៅថ្វាយព្រះអង្គធ្វើជាទៀនសម្រាប់កំភ្លឺក្នុងភាសាក៏គ្រប់ក៏គ្រឿងទៅតែមកឲ្យគាត់នឹងក្រណាញោមមកផ្ទះគាត់ដើរចូលមើលមិនអោនពោក្បាលផ្ទះគាត់នឹងគឺថាតូចញ៉ាប់ទេគាត់ហែគ្រប់គ្រឿងទៅសបាយហែទៀនយកទៅវត្តសាប់តែក្តៅដល់ប្រអិនប្រអិនចុះមកវិញថាប៉ុនគាត់នឹងធ្វើនឹងអស្ចារណាមិមិតជាវិមានមួយឲ្យស្រាប់តែត្រឡប់ពីវត្តទៅវិញអូថ្ងៃហ្នឹងបានហែទៀនទៅថ្វាយប្រពុតត្រឡប់មកវិញបាត់ផ្ទះឃើញវិមានប៉ុណ្ណាណាយកផ្លូវចូលមិនឃើញទៀតទៅតាមណាបាត់ផ្ទះអញទៅកណារហើយទេរត់ទៅវិញទៅវត្តទៅសួរលោកសួរមហារហន្តថេនិគុណម្ចាស់ផ្ទះខ្ញុំកណាបាត់ហើយចេញវិមានស្អីមកពីណាចម្លែកហ៎មហារហន្តថេថាញោមឡើងនៅទៅរបស់ញោមហើយដោយសារញោមធ្វើបុណ្យនឹងអស្ចារ្យជាងគេឥឡូវប្រអិននិមិត្តឲ្យញោមញោមឡើងនៅទៅបានគាត់ឡើងនៅកាលជាសិទ្ធិក្នុងបច្ចុប្បន្នបានជាយើងនាំគ្នាធ្វើទៀនភាសាហោហែមកវាមានប្រវត្តិអញ្ចឹងហើយម្យ៉ាងអ្នកឲ្យទៀននឹងបានភ្នែកយើងភ្លឺអាយុ78ហើយមិនបាច់ប្រើវ៉ែនតាទេភ្លឺនៅមើលអសឃើញហើយមិនពីការមិនពីរាខ្វាក់ខ្វិនខ្វងដោយសារអ្នកឲ្យទៀនឲ្យគ្រឿងបំភ្លឺក្តីឲ្យប្រេងក្តីឲ្យម្ពូលក្តីឲ្យប្រដាប់ពេញគ្រឿងបំភ្លឺគ្រឿងភ្លើងនឹងក្តោយប៉ុន្តែពីដើមយើងប្រើទៀនបំភ្លឺយប់ថ្ងៃប៉ុន្តែឥឡូវប្រើម៉ាស៊ីនណាយើងប្រើម៉ាស៊ីនភ្លើងម៉ាស៊ីនណាជួនកាលទៅទេទៀនអត់ស្ូវអត់ជិះប្រើភ្លើងឲ្យភ្លើងនឹងគេទៀលុយដែរបើមិនជាអាចបូជានឹងទៀននឹងកុំឲ្យទិញច្រើនពេកទុកបងថ្លៃភ្លើងក៏អានិសង្ឃតិចដូចគ្នាដែរពីព្រោះទៀនខ្លះអស់សាលាឆាន់មួយទៀនខ្លះអស់កតមួយថ្វាយអង្គមពេលព្រឹកហើយទៅវាមិនទាន់អស់ទៀនទៅហើយថ្ងៃវាមិនទាន់ភ្លឺទៅលក់មកភាំងទៅទៀតទៅស្រាប់តែដឹងខ្លួនឡើងអស់សាលាមកជាហៀងតិញយយដែរខ្ញុំវាឆេះអស់ទៀនទៅវាឆេះរៀលទៅអញ្ចឹងនឹងបានប្រវត្តិញោមបកបរិជ្ញាទៀនភាសាក្នុងអដីភាសាបានប៉ុនអញ្ចឹងរីឯសាដកក្នុងអដីភាសាអាត្មាគិតថាសាដកហ្នឹងយើងធ្លាប់មានមកច្រើនហើយដូចជាសពុតគេតែងដាក់ប្រគេនលោកមកហ្នឹងអ្នកម្ចាស់ប៉ុនមិនបណ្ដាឆែកមើលក្នុងសាដកហ្នឹងមានស្អីផងប៉ុន្តែ10អង្គមិនទាន់ប្រើមួយផងបើខ្វោកឡើងលើកយកមកស្លៀកដើរទៅឃើញជើងទី3បានណាស់ដើរឃើញនិចឃើញផ្កាយស្ដើងអាហ្នឹង1500ធ្វើពីកាកប្រេងកាតហើយយើងអ្នកម្ចាស់ប៉ុនជើងកាតមិនទាំងឆែកមើលផងក្នុងហ្នឹងនឹងគេថាស្អីផងគេឲ្យប្រគេនចេះតែប្រគេនទៅហើយដល់ទៅវាស្ដើងពេកមានលោកអង្គឯណាស្លៀកញោមហើយស្លៀកដើរទៅដើរបដោយថ្ងៃមកទីបដាប្រជាថ្ងៃចប់ហើយអ្នកមើលទៅហ្នឹងឃើញជើងទីជើង3អញ្ចឹងពិបាកដែរណាអញ្ចឹងឲ្យលោកអត់សូវស្លៀកទេលោកច្រើនតែពេញយកអាក្រាស់ក្រាស់មកស្លៀកអញ្ចឹងមានន័យថារបស់ដែលញោមធ្វើប៉ុនរាល់ថ្ងៃលោកយកមកຕົកគេដល់លោកស្លៀកលោកពេញខ្លួនឯងអញ្ចឹងអញ្ចឹងយើងធ្វើប៉ុនមិនខ្លាំងយើងធ្វើចង់ឲ្យលោកប្រើហើយមិនបើលោកអត់ប្រើផងមកពីយើងមិនតាមដានលើលោកលោកប្រើមិនលោកប្រើអាក្រាស់ប្រើអាចិតហើយដល់លោកវាអត់ចិត្តលោកអត់ប្រើទេអាជើងកាប់បើកមើលអាថ្មបើកមើលហូរដល់លេអស់ហើយតែអានឹងច្បាច់មើលទៅដូចគេទឹកឈើមិនដែរទឹកចឹងតែដាក់ខ្មោចហើយសភៅអាមកក្បាល
400បិញអាម្ដាម300ឆ្នាំដោះថ្មញអា700ទឹកសុទ្ធម្ដងភេសជ្ជៈម្ដងហូដឡេទៀតធូបម្ដងទៀនម្ដងហើយអាសពុតងួតអា1005នឹង1ស្គរអា700នឹងមកកញ្ចប់មកប៉ុណ្ណឹងប្រមាណ60000វិញដាក់ស្អាតមកយកមកធ្វើបន់ហើយយើងអត់ដឹងតាមបានមើលអាសាដកនឹងលោកអត់ប្រើវាមានសបូហោហៀលោកមិនសូវប្រើហើយយើងធ្វើបន់ចង់ឲ្យលោកប្រើបើលោកយកមកទុកចោលប្រើមិនកាប់ក៏វាអត់សូវបានប្រយោជន៍បានអាត្មាឲ្យយកបល់ញោមទៅញោមបែកថាឥឡូវយើងទិញកសែងតែនៅបើកសែងនឹងលោកប្រើលោកស្រង់ទឹកលោកអាចយកមកដណ្ដប់លោកអាចជិះឡានធ្វើដំណើរផ្លូវឆ្ងាយយកមកស្តង់យកមកកោយអីស្រួលអញ្ចឹងណាអញ្ចឹងអានឹងប្រវត្តិយើងប្រើប្រាស់បានដូចគ្នាអញ្ចឹងបានជាម៉ែកូន2នាក់នឹងស៊ីឈ្នួលគេស្រាប់តែដូវចូលភាសាឃើញវិទ្យាសាស្ត្រដកម្នាក់មួយម្នាក់មួយទៅវត្តម៉ែក្តិចកូនកូនក្តិចម៉ែម៉ែម៉ែឯងមើលគេទៅវត្តយើងមកយកមិនដែលទៅវត្តគេទេអញ្ចឹងបានយើងជាតិនឹងខ្ញុំគេទាំងម៉ែទាំងកូនណាម៉ែណាស្រាប់តែម៉ែថាអឺកូនឯងថាអញ្ចឹងមែនបើយើងមិនដែលទៅវត្តគេសោះអញ្ចឹងបានខ្ញុំគេទាំងម៉ែទាំងកូនកូនថាអាចចុះបើយើងមិនដែលធ្វើបន់អញ្ចឹងជាតិក្រោយយើងខ្ញុំគេទៀតហើយណាម៉ែអើបើចង់ធ្វើម៉េចធ្វើម្ដងទៅហើយម៉ែអះតោះទៅបានលុយឯណាទៅសុំធ្វើកែឲ្យឲ្យខែក្រោយចាំយើងបាក់ចាំយើងធ្វើកាឲ្យសុំបាក់តែខែមុនទៅហើយញញញញជំរាបប្រសាសន៍លោកនេះសុំប្រាក់ខែខែក្រោយអីឲ្យមកចាំយើងធ្វើកាជូនណាអាខែមុនសងយើងមិនទាន់រួចផងមករកខែក្រោយស្អីអញមកឲ្យចេញទៅវិញទៅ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 អត់ដែរជំនុំគ្នាពីរអ្នកម៉ែកូនដឹងធ្វើម៉េចយើងចិត្តចូលភាសាឲ្យតែបន្តិចទៀតគេចូលភាសាផុតយើងអត់តន់គេគេធ្វើឲ្យលន់អត់តែយើងកើតច្រឡាច់ច្រឡាក់ម៉ែសពុតខ្ញុំពុតណាសពុតនឹងខ្ញុំស្រីនឹងហេមិនកើតទេហេលោកយកស្លៀកដៅយើងនឹងបើជាប់យើងគ្មានទៅឲ្យអីស្លៀកផ្សេងដោះអាសពុតកំពុងមកស្លៀកនឹងគេទៅបោកទឹកឲ្យស្អាតខ្ជប់ធ្វើសាដកហែមកគេងឯងដែរមកចូលក្នុងវត្តគេចូលភាសាមកដល់ដាក់មុខដូចគុណម្ចាស់ទទួលរបស់ខ្ញុំកណាផងខ្ញុំកណាអត់មានអីលឿននឹងទេល្អបំផុតមានតែប៉ុណ្្នឹងទេខ្ញុំកណាមែនមើលងាយដូចគុណទេខ្ញុំកណាចង់ធ្វើបន់ប៉ុណ្ណរអាល្អលឿននឹងគ្មានទេមានតែប៉ុណ្្នឹងល្អហើយដូចគុណម្ចាស់ទទួលផងទៅឲ្យខ្ញុំកណាបានបន់លោកទទួលខ្ញុំលោកទទួលយកទៅជាលក់ប្រើប្រាស់នាមនឹងមកវិញអស់ណាពីអ្នកម៉ែកូនស្រាប់តែឡើងរៀសីឡើងរៀសីបានជាអគ្គមហេសីស្ដាច់ទៅលបាយក្រោបដៅទៅនាងនឹងសុខសบายទាំងម៉ែទាំងកូនទៅបានយើងឲ្យដូវភាសាអញ្ចឹងយើងរៀបចំជួយទំនុកបំរុងអញ្ចឹងម្យ៉ាងបានជួយសាសនាម្យ៉ាងទៀតបានប៉ុននឹងដល់ម៉ែឪដូនតាមកកងយើងដែលស្លាប់ទៅណបានឲ្យទើបកសលផលប៉ុនទៅឲ្យគាត់ផងដែរហើយម្យ៉ាងជីវិតយើងនឹងក៏មិនទៀងដែរមិនដឹងថាស្លាប់ពេលណាហើយបើយើងស្លាប់ទៅមុននឹងស្លាប់បានធ្វើប៉ុនអញ្ចឹងយើងលែងភ័យហើយប៉ុននឹងជួយឲ្យយើងកើតជាមនុស្សទេវតាវិញទាំងអស់គ្នាអញ្ចឹងប្រគុណម្ចាស់ញោមញាតិពុទ្ធបរិស័ទទាំងអស់មានមេត្តាបីតាដូនតាដែលបាក់បែកចែកឋានទៅសូមឲ្យទទួលអត្តមនុស្សផលកសលផលប៉ុនទាំងអស់គ្នាសូមប្រគុណម្ចាស់និងញោមញាតិទាំងអស់មានបជនមេតិធិរយុគរស់នៅបានវែងយឺនយូរកុំឲ្យមានជំងឺឈឺអភិបៀតបៀនសូមឲ្យតកងឡានទាំងអស់និងពុទ្ធបរិស័ទដែលចូលរួមជាមួយមិនបានមកក្តីផ្ញើបច្ច័យលើកាក់មកក្តីសូមឲ្យសុខសប្បាយកុំឲ្យមានជំងឺឈឺអភិបៀតរត់ទទួលទានមានបានមានសតិមានបញ្ញាភ្លឺថ្លានិងរួចចាក់ទុកទោស